ទឹកមកដបឆ្នាំងមកសកាលោកម្ចាស់ដែលកំពុងចូលរួមមើលចម្រើនពរញោមប្រុសស្រីគ្រប់គ្នានៅក្នុងពេលនេះរាត្រីនេះអាត្មានឹងធ្វើការឆ្លើយតបនៅសំណួររបស់ញោមដែលបានចូលរួមសួរអំពីយុមិញឆ្លើយបំពេញហើយក៏ធ្វើការជជែកវិភាគពីហេតុពីផលខ្លះឲ្យញោមបានស្ដាប់ហើយញោមអ្នកចូលរួមមើលញោមអាចខមមិនសាក់សួរបានញោមបើមើលទៅឃើញថាគួរដល់ការឆ្លើយមានប្រយោជន៍តាមសមគួរដល់ការលំអងដល់ពេលអាត្មានឹងឆ្លើយចាត់ទុកថាការនិយាយហ្នឹងគឺជាការផ្ដល់យោបល់ពិភាក្សាគ្នាទៅចុះកុំឲ្យមានអារម្មណ៍ថាអាត្មាគឺជាអ្នកផ្ទេរព្រោះកណាអ្នកចូលរួមស្ដាប់យល់ថាអ្នកសំដែងគឺជាអ្នកផ្ទេរគាត់អាចមានការគិតថាខ្លួនគាត់អត់មានសិទ្ធិក្នុងការបញ្ចេញយោបល់សំដែងគំនិតជំទាស់ឬបដោយអញ្ចឹងណាយើងចាត់ទុកថាវាជាការជជែកគ្នាគ្រាន់ថាយើងនៅឆ្ងាយមិនអាចជជែកគ្នាបានគាត់ប្រើប្រព័ន្ធ Facebook ហ្នឹងទៅព្រោះសម័យនេះគេមានហើយបើអំពីមុនត្រូវការសំដែងធរបើប្រសាមពុទ្ធខ្ញុំប្រសាមពុទ្ធពេលដែលសំដែងធម៌ម្ដងសំឡេងរបស់ព្រះអង្គឮសំឡេងរបស់ព្រះអង្គឮខ្លាំងណាស់ដើម្បីយើងបរិស័ទទាំងប្រមាណអាចស្ដាប់បានចំណែកដោយព្រះអនន្តព្រះមហិន្ទថេរៈឯហ្នឹងពេលដែលលោកទៅសំដែងធម៌ឲ្យអ្នកស្រុកលោកអត់មានមីក្រូសម័យមុនអត់មានមីក្រូកំសត់ជាងសម័យនេះហើយលោកអត់មានអធិរិទ្ធឯណាក្នុងការបញ្ចូលសំឡេងគេស្ដាប់បានទេខ្ញុំអត់ទេគឺលោកនិយាយលោកនិយាយផ្ទាល់មាត់ហើយលោកអត់មែនដូចប្រពន្ធក្នុងដបឯងយ៉ាងលោកខំប្រឹងស្រែកធ្លាប់រៀបរាប់ទុកថាព្រះអនន្តថេរៈក្តីព្រះមហន្តថេរៈក្តីវិខោណាដែលទៅសំដែងធွာឲ្យអ្នកស្រុកស្ដាប់ជួនកាក៏ទៅវាំងជួនកាក៏ទៅគៀនស្រុកជួនកាក៏ទៅរោងដំរីរោងសេះកន្លែងណាដែលឲ្យតែគេមុនដល់កន្លែងហ្នឹងបញ្ជាក់តិចណាលោកម្ចាស់វិខោសាមណេរដែលចូលរួមមើលទៀតខ្ញុំកណានិយាយក្នុងនាមជាខ្មែរលោកដូចគ្នាអត់មែនក្នុងនាមជាបកពួកណាទេរឿងការសំដែងធម៌យើងកុំប្រកាន់ក្នុងការរៀបចំអាសនៈរឿងទីរឿងកន្លែងខ្ពស់ពេកទៀតសម័យនេះអ្នកស្រុកយើងមិនសូវដឹងធម៌ដឹងអាអញ្ចឹងកន្លែងណាល្មមល្មមគឺសំដែងទៅមិនចាំបាច់មានកម្មវិធីអីធំដុំគេរៀបចំអីមានមុខមានមាត់អីទេទៀតជួបគ្នាអញ្ចឹងសារ៉េកន្លែងល្មមល្មមក្រោមដើមឈើក្តីសាលាក្តីកត់ក្តីជជែកគ្នាបានជជែកទៅអញ្ចឹងណា
ព្រោះបើយើងអង្គុយចាំអេញោមត្រូវរៀបវេទិកាឆាកកម្មវិធីបុណ្យក្នុងការសម្ដែងធម្មទេសនាមិនងាយទេបើនៅស្រុកខ្ញុំកណាវិញតើតាមានមនុស្សស្លាប់អូបុណ្យបច្ច័យ4ឬមានមនុស្សស្លាប់បុណ្យខ្មោច7ថ្ងៃនោះបានមាននិមន្តលោកទេសនាឬបុណ្យបច្ច័យ4ហើយបុណ្យបច្ច័យ4របស់គេនោះយូរយូរមានម្ដងមិនមែនធ្វើគ្រប់គ្នាទៀតដល់ពេលអញ្ចឹងខ្ញុំកណានៅវត្តអរហន្តារាមវត្តដងនៅឃុំកញ្ចំភូមិដងទោះជាយើងចង់យកធម្មទេសនាទៅប្រាប់ដល់អ្នកស្រុកក៏មិនដឹងប្រាប់ដោយវិធីណាបើធ្វើការ live យាយតាគាត់អត់មាន Facebook ប្រើទេចាស់ចាស់ណាគាត់អត់មើលទេគាត់អត់ចេះហើយគាត់អត់មើលទៀតបើទៅដើរប្រាប់គាត់វាមិនកើតចង់ឲ្យគាត់និមន្តនោះតលតមានអ្នកស្លាប់ហើយដល់ថ្ងៃណាមកស្លាប់តយើងគួយបន់ថ្ងៃណាស្លាប់មួយទៅបានទេសនាប្រាប់គាត់គេថាឯងដាក់បដាសាអ្នកស្រុកទៀតបើតែចាំបនបច្ច័យ4ទៅចូលឆ្នាំនោះហើយចូលឆ្នាំយូរមានម្ដងដល់ថ្ងៃណាគេបនបច្ច័យ4ហើយដល់គេនិមន្តយើងទេអត់ជួនកាគេថាឲ្យលោកត្រូវកាយទេទេមកដាច់ញ៉ៃមិនសូវចេះតមអីចឹងគេមិនសូវចំណូលពូថ្មាញ៉ៃអញ្ចឹងហើយញ៉ៃតែអញ្ចឹងហើយมันអាចកែប្រែបានទេជាស្រ័យផងទៀតក្នុងកណាញ៉ៃតែអញ្ចឹងហើយមិនដឹងទៅនិយាយមិនអោយញោមស្ដាប់ទៅឲ្យងួយដេកណាដូចគូនដាក់មកព្រោះដល់ហើយសាធុសាធុសមុកចេះទេចេះតែនិយាយអញ្ចឹងបើសិនបើញោមយកចិត្តទុកដាក់ស្ដាប់ដូចថាគូមើលទៅត្រង់ខ្លួនអញ្ចឹងណាគាត់ស្ទៀងតិចជាងអីទៅអាចនិយាយក៏ស្រួលដែរនិយាយស្រួលស្រួលមួយមួយមួយតែមើលទៅគាត់រឿងវេទៅវេមកអង្គុយរឿងគ្មានអារម្មណ៍នៅខ្លួនហ្នឹងកណាដឹងតែស្រែកហើយដឹងតែលេមកទៅហឹងទៅហឹងហើយជួនកាហៅគាត់ទៀតថាញោមឯងស្ដាប់អត់នោះជួនកានិយាយអញ្ចឹងឯងជួនកាគាត់មើលទៅមុខអញ្ចឹងគាត់គាត់រៀងភ័យភ័យផងដល់តែមែនតែគ្រាន់ជួបមុខនោះគាត់មិនចង់ហ៊ានសួរនាំផងវាទៅជាអញ្ចឹងទៅដូចថាមុខខ្ញុំកណាវាអត់ណាយផលយ៉ាងនឹងធ្វើមិនខ្ចបើនិយាយឡាយនិយាយអីទៅអានោះចេះតែញ៉ាំញ៉ែមចេះតែសោចអញ្ចឹងតែបើប្រក្តីទៅមុខវាមិនសូវរិចជ្រួញចាមជ្រួញអីអញ្ចឹងផងហើយនិយាយកំហុកកំហុកអញ្ចឹងទៀតនិយាយនិយាយល្មមល្មមគាត់កលាំងខ្សោយផងគាត់មិនសូវហ៊ានសួរនាំទេយើងឆ្លើយទៅវិញស្រួលគាត់ឆ្លន់ឆ្លោគាត់ជួនកាលទៅតាមផ្លូវគាត់មិនសឹងហ៊ានសួរផងគាត់បានកេះគ្នាកូនមីណាចៅមីណាអញ្ចឹងគាត់បានតែប៉ុណ្ណឹងដល់ពេលទៅសំដែងធោះដាក់គាត់គាត់ចេះខំប្រឹងធ្វើខ្លួនឲ្យត្រង់ខំប្រឹងសុភ័ក្រមិនហ៊ានងាកឆ្វេងហិស្ដាមហ្នឹងព្រោះគាត់ខ្លាចយើងថាឲ្យអញ្ចឹងបើតែគាត់មិនទៅស្ដាប់អញ្ចឹងនឹងថាឲ្យគាត់ពួកកម្មវិធីបន់លោកម្ចាស់និយាយតាមត្រង់និយាយតាមត្រង់លោកម្ចាស់ណាដែលធ្លាប់ទៅទេសនាដែលគុណណាធ្លាប់ទេសនាគឺអញ្ចឹងមែនគេរៀបចំកម្មវិធីហ្នឹងគឺថាអាវិធីកម្មវាធ្ងន់ទៅជាងរឿងការធ្វើជាប្រយោជន៍រឿងរៀបតុករឿងរៀបឆាករឿងក្នុងគណៈទេសនាហ្នឹងមានអ្នកទីបាយទៅផងមានអ្នកចូលបន់ទៅផងអាចារ្យឲ្យពោមីក្រូផ្សេងម្ចាស់ទៀនហ្នឹងឲ្យឡាយតែទៅស្អីណាទៅទទួលភ្ញៀវទទួលអីចឹងណាហើយយាយតាដូចគេអញ្ជើញមកឲ្យជាគម្រប់ចឹងអង្គុយស្ដាប់ទៅដល់ពេលចឹងបានតែយើងនិយាយដែលមិនយកចិត្តទុកដាក់ទេអ្នកសំដែងស្ដែងមែនណាទៅសំដែងអាចស្ដាប់វិញស្ដាប់អាចដឹងដឹងទៅពីសំដែងប៉ោយប៉ោយប៉ោយអានឹងទៅរួចតែបើយើងចង់ប្រាប់និយាយអីចេញទៅចិត្តទៅប្រាប់គាត់ដូចយើងមានរឿងក្តៅក្រហាយមិនទាន់ចូលទៅប្រាប់គាត់អញ្ចឹងហើយទៅពេលគាត់ស្ដាប់បែបអារម្មណ៍សូវនៅខ្លួនវាតឹងទ្រូងយើងមិនអាចនិយាយទៅរួចទេញោមសាអារម្មណ៍គេអារម្មណ៍យើងប្រសិនបើយើងមានចិត្តចង់ប្រាប់គេចេញពីអារម្មណ៍មិនមែនជាការសំដែង
ហើយសັບតែយើងទៅកេះប្រាប់គេថាគេអាឡៃផឹកស្រាអាឡៃតែស៊ីបាយអាឡៃតែជជែកគ្នាអត់យកចិត្តទុកដាក់ស្ដាប់សម្ដីយើងជ័យណាហើយយើងមិនអាចអាគេមិនស្ដាប់យើងហើយមិនអាចដើរចោលបានទៀតវាថារឿងនោះវាសំខាន់ហើយបុគ្គលដែលស្ដាប់យើងជាញាតិអីចឹងដកក៏មិនបានអាប្រឹងទៅក៏តឹងដល់ពេលចឹងអារម្មណ៍ល្អទេដល់ពេលអារម្មណ៍មិនល្អវាត្រូវច្រានខ្ចោលចេញមកខ្លាំងខ្លាំងជាធម្មតាទេចឹងណាបើយើងនិយាយទៅគេយកចិត្តទុកដាក់ស្ដាប់ទៅអានឹងមានអីក៏និយាយធម្មតាទៅណាណាទៅចង់និយាយលឺតែបើមើលទៅឃើញដូចទៅចិត្តទុកដាក់អញ្ចឹងវារឿងមកម៉ៅដែរមិនតាន់អស់កិលេសណាក៏និយាយខ្លាំងដាក់គាត់ទៅតែញោមឯងស្ដាប់យល់ឬមិនយល់អញ្ចឹងទៅបានជាយាយតាភូមិកណាហ្នឹងដោយមូលហេតុនឹងជាដើមគាត់មិនសូវនិមន្តណែងធោះទេម្យ៉ាងយើងមិនសូវឲ្យពោឲ្យជ័យទៅគាត់និយាយទៅបែបស្ងួតអញ្ចឹងតែហ្មងអញ្ចឹងការសំដែងធម៌របស់ខ្ញុំកណាបានតាមការឡាយជួបគ្នាជជែកគ្នាឬតាមឡានតាមអីអញ្ចឹងក្រោមដើមឈើក្រោមតុកអីអញ្ចឹងទេសួរនាំគ្នាអញ្ចឹងតែសួរឆាតសួរអីអញ្ចឹងបើទៅឲ្យទៅឡើងឆាក់ឡើងអីគេទេគេថាយើងវាអត់មានមារយាទអត់ចេះរៀបចំរុំទុំអីគេអញ្ចឹងណាអាចថានាំឲ្យខូចឆាក់ខូចពិធីកម្មរបស់គេខ្ញុំកណាធ្លាប់ឡើងឆាក់ម្ដងតែនៅសាលាមុនទៅដល់ដូចអៀនខ្មាស់គេដែរដែលស្ដាយយើងវាអត់ចេះអាចោអារបៀបរបបរយៈតៈអីចឹងណាវាពិបាកណាស់តាំងទ្រូងដល់ធ្វើមិនទៅបែបធម្មជាតិចឹងទៅវាឆ្កើមពីគេមិនសូវហ៊ានចូលខ្ញុំកណានិយាយទៅនិយាយមកនោះចង់និយាយថាបើបានយល់ដឹងអីខ្លះលោកចាស់ជួបញោមត្រូវការនិយាយទៅពីរអ្នកក្តោយ3អ្នកក្តោយនៅណាក្តោយមើលទៅកន្លែងសំគួរតែប៉ុណ្ណេះទៅបានហើយថាយើងអ្នកសំដែងគួយឲ្យខ្ពស់ជាងបន្តិចយ៉ាងណាបើថាឈរទាំងពីរនេះយើងឈរគោះជាងបើថាយើងអង្គុយគោះជាងបន្តិចកម្រាលសំរុំបន្តិចអីចឹងណាបើទៅតាមវិន័យរបស់ភិក្ខុសាមណេរនៅក្នុងសិក្ខាវត្តព្រះសង្ឃពុទ្ធបានសម្ដែងថាមនីភិក្ខុទាំងឡាយភិក្ខុមិនត្រូវអង្គុយលើដីហើយសម្ដែងធម៌ដល់អ្នកអង្គុយលើអាសនៈទេមិនត្រូវឈរនិយាយធម៌ដល់អ្នកអង្គុយទេបើខ្លួនឯងឈរអ្នកស្ដាប់ធំអង្គុយមិនត្រូវនិយាយទេត្រូវឲ្យគេនឹងឈរវិញយើងអង្គុយវិញអញ្ចឹងណាបើឯងនៅក្នុងទីទៀបមិនត្រូវនិយាយធោះដល់អ្នកអង្គុយខ្ពស់ជាងទេបើអ្នកឯងនៅក្រោយខ្នងគេមិនត្រូវនិយាយធោះដល់អ្នកនៅមុខទេខ្ញុំកណាមិនចេះថាណាខ្ញុំបើញោមមិនបានកើតឡើងហ្នឹងចេះថាដូចគុណចេះថាទេដឹងព្រះអីក៏ប្រកាន់ម៉េនិយាយធោះទៅកណាទៅប្រកាន់អីចឹងព្រះអ្នកសំដែងការធ្វើបែបហ្នឹងណាជាការដាក់គំនាបមួយឲ្យមនុស្សទាំងឡាយនឹងមានរបៀបវិន័យឲ្យអើពើបន្តិចឯងខំនិយាយធោះទៅចិត្តទុកដាក់ឲ្យស្ដាប់ឲ្យទៅអង្គុយពីមុខអីចឹងឯងនិយាយពីក្រោយកោកអញ្ចឹងវាមិនទៅណងមនុស្សវាអត់មានក្តីគោរពអញ្ចឹងណាអ្នកសំដែងធោះខំពយល់ហត់ផងអីផងឲ្យទៅឈរអញ្ចឹងឯងនាំនឹងអង្គុយប្រងលើកៅអីចឹងវាមិនទៅណងទេបានជាព្រះអង្គរៀបចំវិន័យនឹងថាពិខុដាច់ខាតទោះជាចង់សំដែងធោះក៏ដោយបើអ្នកស្ដាប់នឹងវាកំជិលផេះដល់ប៉ុណ្ណោះណាមិនអើពើទេបាក់និយាយទេឲ្យងប់ទៅអញ្ចឹងណាអានឹងត្រូវរៀបចំអញ្ចឹងមើលទៅកន្លែងសំរុំគួយទៅនងទេនិយាយទៅទៀតឲ្យទៅចាំមានកម្មវិធីគេនិមន្តសំដែងធម្មទេសនាងាយមានទេព្រោះស្រុកយើងនេះអភិធីកម្មនោះវាធំជាងបុណ្យបើនៅក្នុងពុទ្ធសាសនាក្នុងមេរៀនបបផ្សានពុទ្ធអត់មានពិធីកម្មបុណ្យឡើយអត់មានរៀបចំនឹងអស់ខ្ញុំអាត្មានិយាយម្ដងហើយម្ដងទៀតក្លបឡាយច្រើនដងហើយនៅក្នុងមេរៀនរបស់ព្រះអត់មានពិធីកម្មបុណ្យថាបុណ្យនេះឈ្មោះអីបុណ្យនេះឈ្មោះអីទេបើលោកម្ចាស់ណាសង្ស័យកន្លែងហ្នឹងទៅមើលចុះ
បើរកឃើញថាអេលោកម្ចាស់ថាខ້ອຍព្រះបាននិយាយកន្លែងនោះមួយថាប៉ុននេះឈ្មោះថាប៉ុនអីប៉ុននេះឈ្មោះថាប៉ុនអីដាក់ឈ្មោះអីត្រូវរៀបចំបែបម៉េចបែបម៉េចឲ្យទាត់បីជើងពួកកណារកឃើញឃើញទេព្រះសម្ពុទ្ធព្រះអង្គក៏សម្ដែងពីរឿងទួចេតនាចេតនាដូចម្ដេចមនាលភិក្ខុទាំងឡាយចេតនាដូចម្ដេចថាចេតនាជាប៉ុននិយាយរឿងចេតនាមួយបន្ទាប់មកនិយាយអំពីកាយកម្មដែលជាប៉ុនតើកាយដូចម្ដេចបានហៅថាកាយជាប៉ុនកាយឯណាដែលរុញច្រានទៅដោយចិត្តជាប៉ុនកាយនឹងទៅហៅថាកាយជាប៉ុនសម្ដីដូចម្ដេចថាសម្ដីជាប៉ុនសម្ដីឯណាដែលចេញទៅដោយចិត្តជាប៉ុនបានហៅថាសម្ដីជាប៉ុនហើយអ្នកឯងធ្វើទៅតាមសមគួរដល់កម្លាំងតាមសមគួរដល់ពេលវេលាតាមសមគួរដល់បុគ្គលដែលគួរបូជានិយាយតែរឿងចិត្តនិយាយតែរឿងសកម្មភាពតាមកាយនិងវាចានិយាយតែរឿងភាពសមគួរកាលវេលាអីចឹងណាតែប៉ុណ្ណឹងគត់អបអងអាចដាក់ឈ្មោះថាប៉ុននេះប៉ុនអីប៉ុននេះប៉ុនអីប៉ុននេះប៉ុនអីប៉ុនអីហើយនឹងប៉ុនអីហើយត្រូវរៀបចំអីដាក់អីវត្ថុអីលោកសពថ្ងៃទៅសំដែងធម៌ប្រាំអ្នកស្រុកតាវ៉ាប់ឡើងនឹងប៉ុនបច្ច័យ4យោមកត្រូវរៀបណាប៉ុនបច្ច័យ4ត្រូវមាននេះបច្ច័យ4ស្អីខ្លះជីវោប៉ុនអបាតអីចឹងណាជីវោទៅយើងមានជីវោផងមានអៅមានមុខឯណាបរិខាបោះវាទៅមានប៉ុនអបាតមានគ្រឿងបរិខាណារៀបចំត្រូវដាក់មិចដាក់មិចដាក់អីបានប៉ុនអីដាក់អីបានប៉ុនអីគឺទៅតែហ្នឹងព្រះពុទ្ធអត់ដែរនិយាយយ៉ាងនេះព្រះអង្គនិយាយយ៉ាងខ្លីថាមនីភិក្ខុទាំងឡាយអូមែនមនីភិក្ខុទាំងឡាយព្រះអង្គនិយាយជាមួយលើករឿងតិចបើវងកញ្ចក់តិចកាលនោះព្រះអង្គនិមន្តជនបតនិមន្តជនបតហ្នឹងទៅដល់មានស្រីម្នាក់គាត់ជាទាសីគេគាត់ជាទាសីគេឲ្យទាសីក្នុងទីនេះគឺអ្នកអំរើដាច់ថ្លៃព្រឹកឡើងគាត់ងើកបុកអង្គរដូចយើងពីដើមងើកបុកអង្គរពេលព្រឹកអញ្ចឹងបុកអង្គរឲ្យគាត់មិនចោលកន្ទក់ទេគាត់យកកន្ទក់ហ្នឹងទៅប្រឡូកប្រឡូកប្រឡូកទៅបានជានំអីរបស់គេហ្នឹងខ្ញុំនំស្អីពីដើមគេធ្វើកន្ទក់ណាពូនពូនអែមអែមគាត់ធ្វើដល់ហ្នឹងឯងហូបតែរហូតដាក់ថ្នក់ដាក់អីគាត់ទៅចាំគោចាំកបីអញ្ចឹងពួកគាត់ចាំគោគេផងដល់ពេលថ្ងៃមួយកំពុងតែបុកស្រូវកំពុងតែធ្វើនំហ្នឹងប្រពុតនិមន្តទៅឆ្លងផ្លូវហ្នឹងដល់ពេលឆ្លងផ្លូវហ្នឹងគិតណាខ្លួនឯងគិតថាអញនៅក្បែរព្រះយូរដែរហើយវត្តនៅតែហ្នឹងអីតែហ្នឹងលើតែព្រះហ្នឹងអស់ចាស់អស់អីចង់ថ្វាយទៀនគេក៏មិនដែរបានទៅវត្តអញនិយាយទាស្អីគេទៅវត្តក៏មិនកើតតែបានជួបព្រះសោះទ្រព្យសម្បត្តិក្នុងខ្លួនក៏អត់មានតែចិត្តឥឡូវជួបព្រះអង្គហើយប៉ុន្តែវត្ថុដែលអញត្រូវឲ្យទៅហ្នឹងនំកន្ទក់ហើយចិត្តតែគិតខ្លួនឯងហ្នឹងគិតខ្លួនឯងគាត់ហ្នឹងថាំងព្រះកូនស្ដាច់ផងពីជ្រះថ្លាគ្រប់តែគ្នាសេដ្ឋីកាប្ដីបើប្រសេនតិកោសលផងនិមន្តព្រះអង្គទៅឆាន់វាំងរាល់ថ្ងៃព្រះអង្គបែបអំអើពើនឹងក៏ចង្ហាន់កន្ទក់អញទេតាមមើលទៅគិតអញ្ចឹងខ្ញុំគិតអញ្ចឹងចិត្តចង់ថ្វាយដែរប៉ុន្តែចិត្តទៅគិតខុសខ្លួនឯងក៏ថាបែបព្រះមិនយកទេតាមមើលទៅដូចឯងនំកន្ទក់អីចឹងហើយព្រះឆាន់ស្អំក្នុងវាំងចេះគិតដេះផ្ដាស់ចឹងប៉ុន្តែណាហើយឃើញព្រះអង្គនិមន្តសៀសៀក្បែរនឹងហើយដូចមិនចង់ទៅមុខទេក៏ដាច់ចិត្តសាកមើលថាព្រះអង្គទទួលអត់ទេណាទៅដល់ដាក់ក្នុងបាតព្រះអង្គបើកបាតទទួលដល់ពេលបងបើកបាតទទួលព្រះអង្គឲ្យព្រះអនន្តក្រាលកំរាលមួយកុំឆាន់ដំណឹងតែម្ដងអត់ហ៊ានទៅមុខទៀតទេព្រោះនាងបើព្រះទៅមុខទៀតចេះតែគិតបែបដាស់ទៀតណាគិតថាគាត់គិតខ្លួនគាត់ថាហេបើព្រះអង្គទទួលចង្ហាន់អញឲ្យដើរទៅមុខទៀតប្រកាសជាមិនឆាន់ទេតាមមើលចេះទៀតទទួលឲ្យអញថាទៅចូលវាំងហើយតាមមើលគិតចង់ទៀតដល់ពេលយ៉ាងព្រះថាអះកុំឲ្យមនុស្សគិតខុសទេក្រាលកំរាលមួយកងតំណងឲ្យឆាន់បណ្ដោយទៅនាងនោះក៏កើតដីសบายចិត្តឡើងថាអីក៏ទៅព្រះអង្គកូនជាកូនស្ដាច់ផងជាប្រពន្ធអស្ចារ្យផងគេជ្រះថ្លាមានតិចអ្នកឯណាឯងស្មានតែមិនទទួលកតុមានអីទទួលដល់កតុនឹងហើយឆាន់ហើយទៅវត្តទៀតឆាន់ហើយងើបព្រះអង្គឆាន់ហើយបែរមុខទៅវត្តបង
អត់ហ៊ានបែរមុខទៅកន្លែងផ្សេងឯងខ្លាចមាននឹងសង្ស័យទៀតចង់បញ្ជាក់ថាប្រពុតឆាន់តែប៉ុណ្ណឹងទេថ្ងៃណាឆាន់តែប៉ុណ្ណឹងគាត់អញ្ចឹងណាស្មោះនឹងរឿងចង្ហាន់ថាចាប់ប៉ុណ្ណឹងឯងអត់មានថាមិនអីទៅវត្តវិញហើយអត់ហ៊ានបែរមុខទៅទិសផ្សេងឯងខ្លាចមាននឹងច្រឡំថាព្រះអង្គមិនឆាន់បើអញឬថាមិនឆ្អែតទៅរកកន្លែងផ្សេងទៀតហើយអញ្ចឹងណាល្បីអត់ដូចអ្នកស្រែអញ្ចឹងលោកម្ចាស់អ្នកស្រែយើងនឹងយូយូយាយតាមានលុយ500 10000 5000អីនឹងឯងរំតដាច់ចិត្តនឹងចូលប៉ុនគេម្ដងមកកាលនឹងគិតវែងឆ្ងាយណាគេយកអត់នោះចូលប៉ុណ្ណឹងមិនដែរនឹងគេថាមិនថាគាត់ចេះតែគិតខ្លួនគាត់នោះដូចកូនអើយកណាក៏ប្រកែប្រកាន់អីកណាមានបាយទៅទេឲ្យមហូបត្រីក្រៀមអីយ៉ាងណាបុកប្រទេសបុកអំបិលអ្នកសៀមរាបទៅបិណ្ឌបាតនឹងព្រឹកឡើងដើរពីវត្តវិសុទ្ធិមគ្គទៅចេញទៅបិណ្ឌបាតប្រហែលជា3 4គីឡូដីទៅបិណ្ឌទៅខ្នល់គាត់នោះដាក់បាយទៅទេនឹងបុកអំបិលប្រទេសនិយាយមែនខ្ញុំអ្នកស្រុកនោះវាក្រដែរហើយគាត់ព្រឹកឡើងគាត់ដឹងបានអីប៉ុន្តែគាត់មានចិត្តទៅហើយមកទេអំបិលចឹងណាលោកព្រឹកឡើងទៅបិណ្ឌបាតចង្ហាន់ក្នុងវត្តមានហើយតែលោកចង់បិណ្ឌបាតលោកឆាន់ស្រាច់ស្រាច់ប្រហែលអង្គលោកទៅបិណ្ឌបាតកូនសិស្សអាត្មាខំកាត់ព្រៃកាត់ប្រោកដើរកាត់ព្រៃដប់ទៅទៅបិណ្ឌបាតមកផ្ទះគាត់ទៅដល់អំបិលបុកមកទេអាមកទេយើងខ្ចីខ្ចីខ្ជិលខ្ជិលជាមួយអំបិលហិលហិលហ្នឹងទៅមកកញ្ចប់ប៉ុណ្ណេះដៃជាមួយបាយទៅអាកូតែមិនអ្នកស្រុកគេអត់ដែរគេដាក់ទៅលោកក៏ទទួលដែរទៅពេលមកវត្តចែកនេះឆានឆ្ងាញ់តើវាមិនមែនយ៉ាងសតទេខ្ញុំវាមានត្រីក្រៀមវាមានសឡូអីម្ដងមកកាលយ៉ាងដែរបើណាអំបិលនោះក៏មកញឹកដែរអ្នកខ្លះអត់ហ៊ានដាក់ទេខ្ញុំអាចចាប់ចងហើយនោះជិតទៅគិតថាមិនសមទេវិតិចពេកយូយូមានម្ដងចិត្តចិត្តយូយូមានម្ដងឱកាសមានម្ដងមិនទាំងហ៊ានដាក់អាចយើងមិនថាអីសោះគាត់គិតតែខ្លួនគាត់ឯចោះបើយើងមួយថ្ងៃមួយថ្ងៃនេះអង្គុយទៅសម្ដែងយំអើយបច្ច័យ4ត្រូវដាក់អីដាក់អីឲ្យបានប្រមាណបានប្រមាណគេត្រូវរៀបចំយ៉ាងម៉េចយ៉ាងម៉េចណាបើដាក់ច្រើនទៅវានាំឲ្យបានបនច្រើនមានសពគ្រប់យំមើលនោះអាគាត់មួយនោះធ្វើបនដាក់មិនគ្រប់ទេដល់ពេលទៅកើតទៅខ្វះនេះខ្វះនោះបើគេអ្នកមានលុយគេចំណាយយំអាជាតិនឹងមានតែម្ដងដាក់ដាក់ឲ្យសពគ្រប់ថ្ងៃក្រោយទៅមកជុលចេះបោះស្អីណាចានលព្រាឆ្នាំងឯនឹងមានគ្រប់ទៅកន្លែងណាក៏មានដែរហែហោមទៅជាមួយតែពេលគាត់ចេះគិតណាតាំងគេទាំងយើងគិតណាបើសិនជាអាត្មាគិតដែរថាអញមានតលុយប៉ុណ្ណឹងប៉ុណ្ណឹងសឹងតែហ៊ានដាក់បាតលោកផងលើតបនបច្ច័យ4របស់លោកហ្នឹងនឹងមានថ្ងៃណាបានធ្វើប៉ុនទេវាអញ្ចឹងអ្នកស្រុកក៏ចេះតែឃ្លាតឃ្លាតអំពីស្ដីល្អហ្នឹងទៅអញ្ចឹងណាបានថានិយាយតាមមេរៀនរបស់ព្រះវិញថាព្រះអង្គនិយាយទៅរឿងតួចិត្តទេនិយាយតួចិត្តយ៉ាងម៉េចថាអ្នកឯងមានចិត្តចង់ជួយគេចង់សង្គ្រោះគេហ្នឹងពិតឬអត់ណាហើយទំហំចិត្តហ្នឹងបើចង់ជួយគេមែនណាតើទំហំចិត្តហ្នឹងធំមិនតិចអើបើធំទេកុសលក៏វាខ្លាំងទៅសន្ទុះនៃចង្វាន់នៃចិត្តជាកុសលក៏វាច្រើនទៅអញ្ចឹងណាមានប្រមាណដួងប្រមាណដួងសួរគ្រូអភិធម្មទៅតែបើអ្នកឯងមានចិត្តសង្គ្រោះគេបន្តិចតួចដោយអបេខាវេទនាទេមិនសូវជាប្រមាណទេណាអានោះក៏មានកម្លាំងតិចតាមនោះទៅតែបើប្រកបដោយសោមនស្សវេទនាទេនោះសោមនស្សសហកតੰតធិកតៈសម្បយុតតੰណាអសង្ខារិកੰចិត្តចង់សង្គ្រោះគេប្រកបដោយសន្ទុះនៃចិត្តដ៏ខ្លាំងក្លាសបាយរីករាយប្រមដោយការយល់ត្រូវទៀតផងគ្មានអ្នកណាដាស់តឿនអសង្ខារិកੰទៅដូចឯងឯងបែបហ្នឹងមានកម្លាំងខ្លាំងអញ្ចឹងព្រះអង្គនិយាយតែរឿងចឹងទេហើយនិយាយពីរឿងកាយកាយដូចមិនដាច់ដែលហៅថាកាយយិបុនណាមិនឲ្យគេដូចអំណោយដាក់នួយអញ្ចឹងឲ្យគេទៅបានបុនណាតែប៉ុណ្ណឹងទេអត់មានបុនអីទេកាយបុនឯងឯងចិត្តមិនបរិសុទ្ធទេទឹកស្រោកទាញយីអីក៏មិនដឹងកាយនឹងមិនកាយយីបុនទេតែបើចិត្តឯងចង់ជួយគេនឹងដើរទៅក៏បុនដែរលោកម្ចាស់ខ្ញុំស្ដាប់ឲ្យតាន់ណាបើមានបាញោមមកចង់ជួយគេណា
ិតនឹងក៏ទៅប៉ុនព្រឹកឡើងក្រោកទៅក៏ប៉ុនដើរទៅក៏ប៉ុនអាចយកយ៉ាងបានទៀតហុចឲ្យវាក៏ប៉ុនធ្វើកិច្ចការទាំងប្រមាណដោយចិត្តបែបនឹងជាប៉ុនទាំងអស់កាយកម្មជាប៉ុនវចីកម្មជាប៉ុនហេតុតែចង់ជួយគេនិយាយក៏ដោយពូហូបទៅនិយាយហូបទៅពិសាទៅត្រូវធ្វើម៉េចធ្វើម៉េចរៀបចំណាហៅបងហៅប្អូនធ្វើម៉េចរញច្រានគេបានសុខណាសត្វតែវចីជាប៉ុនទាំងអស់បើជាធម្មទេសនាចង់ជួយអ្នកស្រុកនិយាយបយលទៅសត្វតែជាប៉ុនដែរហើយបង្កើនបញ្ញាខ្លួនឯងផងអ្នកបយលគេមានបដិភានបើយើងមិនទៅលបក្នុងការបើកបង្ហាញជួយគេអញ្ចឹងក៏វាមិនមានបដិភានយ៉ាងដែរណាប្រសាងពុទ្ធនិយាយតែប៉ុណ្្នឹងទេត្រង់កន្លែងនោះក៏ផងបានលើកឡើងថាមនាលអ្នកទាំងឡាយទោះបីបាវត្ថុសម្រាប់ឲ្យគេណាមានតិចក៏ដោយប៉ុន្តែប្រសិនបើអ្នកមានសទ្ធាជ្រះថ្លាទំហំចិត្តរបស់អ្នកនឹងធំតក្កេណានោះមិនមែនតូចឡើយខ្ញុំស្ដាប់ឲ្យតន់ណាបើអ្នកមានវត្ថុសម្រាប់ឲ្យនឹងតិចក៏ដោយមកលំមបរិភពកើតវាមិនរបស់ចោលទេតែចិត្តរបស់អ្នកចង់ជួយគេនោះអ្នកប្រកបដោយសទ្ធាខ្លាំងហើយណាឲ្យទៅដោយចិត្តបែបនោះតក្កេណានោះមិនមែនតូចទេពេលថាតក្កេណានោះមិនមែនតូចចង់និយាយថាបន់នោះណាតក្កេណានោះគឺទៀនចាកចេតនាដែលជាចិត្តបន់នោះតក្កេណានោះគឺទៀនតក្កេណានោះមិនមែនតិចឡើយបងនិយាយអញ្ចឹងយើងគួរនិយាយអញ្ចឹងបើសិនបើលោកម្ចាស់និយាយបញ្យលអ្នកស្រុកបែបហ្នឹងអ្នកណាក៏ដោយទាំងតូចទាំងធំទាំងមានទាំងក្រទាំងអ្នកផ្ដើមថ្មីទាំងអ្នកចាស់ឆ្លាក៏ដោយអាចនឹងធ្វើបានទាំងអស់គ្នាហើយអត់មានសំណួរក្នុងចិត្តទៅអង្គុយសួរលោកដូចដូចចាស់ហើយធ្វើយ៉ាងបានប្រមាណតិចឲ្យច្រើនទៅកើតឯណាអត់មានទេមនុស្សខ្មែរយើងបើជួយគ្នាបែបហ្នឹងបែបស្រួលប៉ុន្តែពេលយើងនិយាយពីរឿងបានទៅប្រមាណបានទៅប្រមាណអានិសងកើតណាកើតឯណាមនុស្សដែលវានៅមានតណ្ហានោះវាធ្លាក់ទៅអារឿងនោះមុនដូចគុណដូចកណាចង់កើតប្រអិនអើបើអ្នកញោមឯងចង់បានប្រអិនហើយលែងគិតជួយគេហើយធ្វើអីក៏ដោយដាក់អីក៏ដោយតែបានប្រអិនអញ្ចឹងដូចគុណនឹងវណ្ណាលើថាអាយុវណ្ណៈសុខៈពលៈសម្បល់ភ្លឺថ្លាដូចស្អីដូចស្អីអាចារ្យចំណងឲ្យពោណាមានប្រាជ្ញាដោយសារីវត្តអូនិយាយពីចេះរត់មោះមុខដោយប្រមោកលៀននិយាយពីរត់វិញដឹងទៅណាទេរៀនចេះចាំបានដោយព្រះអនន្តមានទ្រព្យធនដោយអាណាតបិណ្ឌកសេដ្ឋីអាយុ120ដោយនាងវិសាខាពណ៌សម្បល់ភ្លឺថ្លាដោយរៀងរស់ឯណីណាណីទៅមនុស្សដែលវាមិនទាន់អស់អាញ់វាឆ្លាញ់អានោះក៏បាញ់ចិត្តទៅក្នុងរឿងនោះទុកជាស្រេចថាអញត្រូវទៅកន្លែងឯនោះដល់ពេលអាឡ័យទៅសន្ទុះចិត្តទៅឯនោះទៅវាលៃពិនិត្យវិច័យតើហេតុដែលអញធ្វើនឹងត្រូវអត់ហ្នឹងណាហេតុដែលនាំដោយដល់អានោះមែនតើត្រូវឬមិនត្រូវវាអត់ត្រូវទៅវិញឧបមាស្ដាប់ញោមអូថោះតែញោមទូលក្អមបើញោមមិនបានគិតអំពីទិសដៅដែលយើងត្រូវទៅនឹងខ្លាំងពេកព្រោះតែដឹងថាបើអញទូលក្អមឲ្យដើរទៅបែបហ្នឹងនឹងដល់កន្លែងមួយរយៈពេលប្រមាណបើយើងគិតត្រឹមតែប៉ុណ្្នឹងខ្ញុំការដើររបស់យើងអាចនឹងសុខភាពទូលក្អមដើរទៅនឹងយើងប្រយ័ត្នយើងប្រយាយយើងមើលចំហៀនរបស់យើងយើងទប់ក្បាលយើងមិនងាកឆ្វេងមិនងាកស្ដាំទេខ្លាចក្អមវាធ្លាក់ដើរតាមលំដាប់លំដោយរបស់វាទៅក៏ដល់ទីក៏ដល់គោលដៅមែនតែបើយើងនឹកតែពីចង់ដល់ខាងពេកអាឡៃទៅគិតទិសដៅណាអញត្រូវដល់កន្លែងនោះអញត្រូវដល់កន្លែងនោះសម្លឹងមើលកន្លែងនោះមិនដែរកន្លែងនោះមិនដែរអញ្ចឹងទៅវាលៃប្រយ័ត្នក្នុងការទូលឯណាដើរទៅវាដួលទៅពាក់កណ្ដាលការទៅដូចគ្នានឹងអ្នកដែលប្រាថ្នាអានិសង្សសន្ទុះចិត្តដែលចង់បានក្នុងរឿងខ្លាំងណាដល់ពេលអញ្ចឹងទៅតណ្ហាវារុញច្រានទៅកាយនិងចិត្តសម្រាប់ឲ្យជន់ដីក្នុងទីនេះវាត្រឹមតែជាការដកដូរទៅវិញវាលែងទៅជាបុណ្យកុសល
ដល់ពេលមិនមែនជាបនកសោអាអ្វីដែលយើងប្រាថ្នាក៏វាអត់ដែរមួយអត់ទៅបើនេះវាមិនជាហេតុផងខ្ញុំយល់ហើយឡើយហ្នឹងហើយវាអត់មានទៅជាការវឹកហាត់ចិត្តសន្តាននេះទៀតព្រោះយើងឲ្យដោយការដោះដោឲ្យដោយការទិញឲ្យដោយការដោដោយយើងដោលុយ5000ទៅបានភេទជ្ជៈមួយកប៉ុងហ្នឹងឲ្យដើម្បីយកអញ្ចឹងវាមិនមែនជាការវឹកហាត់ចិត្តទេអ្នកថ្វាយអ្នកឲ្យបែបនេះណាអ្នកឲ្យបែបនេះអ្នកធ្វើការដោដោបែបនេះញឹកញឹកញយញយទៅមានតែភេទអាត្មានិយមធំទៅធំទៅខ្លាចខ្លាំងសវាខ្លាំងចង់បានខ្លាំងទៅលែងខ្វល់អីទាំងអស់វាទៅជាផ្លាញ់ចេញផ្លូវហ្នឹងហើយរហូតដល់ចែកគ្នារស់ដល់ពេលមានរឿងរៀងខ្លួនចែកគ្នារស់មកដែនដីខ្មែរគឺចែកគ្នារស់អ្នកណាមានផ្លូវទៅឋានសួគ៌គឺវិញ្ញាណទៅឋានសួគ៌ទៅណាចេះទៅព្រំក៏ទៅព្រំទៅណាទៅសម្បត្តិសេដ្ឋីស្ដេចចក្រពត្តិក៏ទៅស្ដេចចក្រពត្តិទៅណាគេមានកម្លាំងខ្លាំងក៏យកទ្រព្យទៅដេកស៊ីតែអញ្ចឹងទៅណាគេខ្លាចខ្លាយស្អីកើតអីក៏កិច្ចរត់ទៅនៅជាដែរហ្នឹងទៅក៏ចែកគ្នារស់ទៅដែនដីរួមគ្នាដេសាយើងរៀនអាធរនោះអញ្ចឹងណាហើយមនុស្សដែលថ្្វាយទៀនបែបហ្នឹងខ្ញុំចិត្តសន្តានអត់មានជ្រះឆ្លាស់អីមិនតិចទេអញ្ចឹងបានជាមានពុយមានពេកមួយគេនិយាយថាអ្នកខ្លះរៀនធរ10ឆ្នាំប៉ុន្តែដូចអត់មានឃើញកន្លែងផ្លៃទៅរត់តែអាក្រក់ជាងមុនហ្នឹងដោយសារយើងរៀនវាត្រូវជុំបើញោមសិក្សាធរទៅហើយធ្វើបន់ទៅហើយថាយ៉ាងចុះធ្វើបន់ទៅហើយ10ឆ្នាំអត់មានផ្លៃអីសោះអាហ្នឹងមិនដែលថាខុសហើយការធ្វើទាំងម៉ានតែបើចាប់តាំងពីយើងមិនទាន់ចេះស្ដាប់ធរមិនទាន់រៀនធរមិនទាន់បដិបត្តិធរមិនទាន់ចេះធ្វើបន់ចាប់ដើមធ្វើបន់ហ្នឹងថាមានធរផ្លៃផ្លៃទី1ផ្លៃត្រង់ណាពីដើមសូវជាអណិតគេទេឥឡូវជាអណិតគេពីមុនសូវជាអណិតណាទេឥឡូវហ្នឹងមិនដឹងយ៉ាងម៉េចឲ្យតែឃើញគេកើតទុកដឹងតែឯងហ្នឹងដល់លម្បាក់ដឹងតែអណិតគេដូចផ្លៃជាមុនណាកន្លែងហ្នឹងគឺផ្លៃហើយបើន័យថាការសិក្សារបស់យើងចាប់ដើមត្រូវផ្លូវមិនធ្លាប់អណិតគេទៅជាអណិតគេហ្នឹងទី1ណាដែលត្រូវសង្កេតខ្លួនឯងពីដើមដល់មិនចេះខ្វល់ណាសោះរស់នៅឆ្កយឆ្កយដូចគល់អុសចឹងអាណាកើតអីកើតទៅប៉ុន្តែឥឡូវនឹងបានទេឬគេកើតទុកឬគេលំបាកហ្នឹងខ្លួនឯងនៅមិនសុខទេចេះតែចង់ចែកពិបាករស់ណាស់បើសិនជាគេកើតទុកនៅក្បែរបរិភពអីមួយបើសិនកុំមានសម្លេងអ្នកឃ្លាននៅក្បែរហ្នឹងអញអាចឆ្ងាញ់តែបើអញឡើងតុកទៅស៊ីឆ្ងាញ់ហើយតែមានក្មេងសុំទៀននៅក្បែរហ្នឹងមើលភ្នែកម៉ក់ម៉ក់ទេទៀតចូលចឹងមានអារម្មណ៍បែបហ្នឹងដូចថាជុំដូចចម្លែកពីដើមឡើយតែចឹងសោះឥឡូវសពចេះតែអាណិតគេមិនដឹងលេបចូលបើសិនជាគេអត់បានស៊ីអានឹងមិនថាសិក្សាធម៌ពីមុនត្រូវផ្លូវអញ្ចឹងណាបើសិនជាផ្លែកមួយចំណុចដល់ពេលមួយចំណុចទៀតញោមពីមុនណាមានក្តីប្រកាន់មាំខ្លាំងជាប់ចំពាក់ជាប់បែបងប់ងល់ជាប់មែនតែឥឡូវនេះបងើយទុកមានដែរសុខក៏មានដែរប្រាថ្នានៅមានប៉ុន្តែដូចជាមិនណាស់ណាទេអញ្ចឹងញោមមើលហេតុមើលផលមើលអាណាតែមិនគួរចំពាក់ទៅក៏ធូរទៅអាក្តីជាប់ចំពាក់មានថយក្តីជាប់ចំពាក់ណាក្តីប្រកាន់មាំរៀងថយមិនសូវសបាតោងពិភពលោកជាដូចមុនទេរៀងថយក្តីសដោះកាត់ឡើងអញ្ចឹងណាមួយទៀតផ្លៃត្រង់ថាភ្លឺស្វាងជាងមុនពីដើមឡើយដឹងតែពីជឿប៉ុន្តែអត់ទេឲ្យតែមានរឿងអីកាត់ឡើងលើអីបន្តិចដឹងតែគិតរកហេតុរកផលរកខុសរកត្រូវមានរំថាស្វាងពីដើមឡើយងឹតឈឹងឥឡូវហ្នឹងចេះគិតចេះបាយប្រាជ្ញាដឹងខុសដឹងត្រូវដូចស្វាងជាងមុនបើសិនបាក់10ឆ្នាំមកហ្នឹងផ្លែក3ចំណុចហ្នឹងមានន័យថាការរៀនរបស់ខ្ញុំត្រូវហើយផ្ដើមវាតទៀតអញ្ចឹងណាផ្ដើមវាតទៀតតែបើថាថ្វាយទៀនកឋិនហែរាល់តែឆ្នាំប៉ុតអត់មានឃើញអីសោះដូចពីមុនហ្នឹងពីមុនជេកូនជេចៅកំណាញ់ស្វត្តជេអ្នកចិត្តខាងឆ្លោះប្រកែកគ្នាយ៉ាងណាថ្វាយកឋិន10ឆ្នាំ
នៅដដែលអូបើសិនបើបែបហ្នឹងបើន័យថាអនិច្ចាហើយការរៀនធន់គឺខុសហើយអ្នករៀនធម៌ទាំងឡាយខ្ញុំបើរៀនត្រូវតែផ្លៃក្នុងរឿងហ្នឹងត្រូវតែផ្លៃក្នុងរឿងហ្នឹងមកបើសិនបើមិនផ្លៃកន្លែងហ្នឹងទេគឺខុសហើយខ្ញុំចំណាំមើល3ចំណុចហ្នឹងឥឡូវនិយាយមកវិញអាត្មាកំពុងតែចង់និយាយអំពីរឿងមេរៀនរបស់ព្រះសម្ពុទ្ធដែលតាក់ទងនឹងបុណ្យព្រះអង្គនិយាយតែពីរឿងទួចេតនាហើយនឹងកាយកម្មវចីកម្មតែប៉ុណ្ណោះឯរឿងពិធីកម្មពិធីកិច្ចដែលយើងរៀបចំដាក់ឈ្មោះបុណ្យអីហើយយើងធ្វើមិនបាច់ណាគឺពួកយើងនេះពួកយើងនេះខ្មែរទេថៃទេដែលរៀបចំនោះខ្មែរយើងច្រើននិយាយរឿងបុណ្យខ្មែរយើងបច្ច័យ4បាំងស្កូលបុណ្យផ្កាកឋិនហើយទានព្រះប្រសាបច្ចុប្បន្នសីមាដល់តាមែនខ្លះកន្លែងខ្លះមែនបនក៏បនដែរអ៊ំទូកអបកទៅផ្ទះប្រខែចូលឆ្នាំរំផងបាសបនដែរហ្នឹងស្អីក៏បនយុទ្ធស្អីក៏បនខ្មែរយើងសិតតែបនប៉ិនណាអត់ត្រូវទៅតាមមេរៀនព្រះទេដល់ច្រើនដល់ច្រើនហ្នឹងមិនគ្រប់គ្នាទេវាមានអ្នកបដិបត្តិត្រូវដែរប៉ុន្តែដល់ច្រើនក៏អភិសេកព្រះបាយសីស្អីស្អីហ្នឹងក៏បនដែរថ្ងៃស្អីក៏បនដែរស្អីក៏ដែរអញ្ចឹងបានថាគួរគិតគូរឡើងនឹងវិញខ្ញុំបើរៀនទៅតាមមេរៀនព្រះខ្លីៗទេគិតរឿងផ្លូវចិត្តតែចិត្តចង់ជួយគេមែនទេចិត្តជាបនមែនទេចំជាសិលចំជាទៀនពិតអត់ហើយកាយកម្មនឹងត្រូវទេតាមសំគួរដល់កាលទេតាមកម្លាំងតាមទ្រពទេកើតប្រយោជន៍ពិតអត់គិតតែប៉ុណ្ណឹងទៅបានតែប៉ុណ្ណឹងទៅបានហើយចង់ទឿនលោកម្ចាស់ដេចគុណដែលចូលរួមមើលទៀតមិនចាំបាច់មានកម្មវិធីអីបានទៅសំដែងធរទេព្រោះអ្នកស្រុកងាយបានរៀបចំកម្មវិធីយើងដែងធរទេទូរស័ព្ទមានត្រូវការឡាយនិយាយធរឡាយទៅតាមសំគួរដល់កាលជួបគ្នាកន្លែងណានិយាយឡាយនឹងទៅសាមញ្ញសាមញ្ញធម្មតាទៅព្រោះមិនងាយបានទៅមានអ្នកស្លាប់ឬបនបច្ច័យ4ហើយគេនិមន្តយើងទៅទេទេហើយបើបានទៅទេម្ដងនោះក៏គេរៀបចំកម្មវិធីលុបអស់ហើយគ្មានពេលវេលាណាមកសំដែងទេជួនកាលទៅសំដែងធរ20ក្រែ2ម៉ោង3ម៉ោង20ក្រែទៅនិយាយអីខ្ញុំ20ក្រែបាន20អង្គហើយមួយអង្គនិយាយម៉ាននេះទីអូមួយអង្គ10នេះទេនិយាយកូនបានហើយមួយអង្គ15នេះទីអញ្ចឹងអូនិយាយធម៌មេរៀនព្រះជ្រើសង្ងប់បយលអ្នកស្រុកដែរកំពុងលងង10នេះទី5នេះទីហើយ20អង្គហើយក្តៅពីអីនិយាយពីអីអាឡៃតនមសការឡៃតរៀបរាប់ប្រកាសឈ្មោះប្រកាសនាមប្រអប់គ្នាប្រទេសបតោះទៅអេវ៉ាំងញោមកសាធុកទឹកបែរតក្រែទី2ទៅអញ្ចឹងឯងលបឡែ2ម៉ោង3ម៉ោង20អង្គ30អង្គទៅនិយាយអីណែបើមានទូរស័ព្ទអញ្ចឹងនិយាយមកបានក៏បានដែរដូចកណាអញ្ចឹងនិយាយចេះឈប់ទេឲ្យតែមានកម្លាំងនិយាយញោមខ្លះគាត់ធុញនិយាយរាល់ថ្ងៃ2ម៉ោង3ម៉ោងក៏មិនដែរមាននរណាមកកេះថាឈប់ទៅអត់ទេសាច់តែយើងអត់ពេលណាឈប់ពេលហ្នឹងប៉ះកន្លែងណានិយាយកន្លែងហ្នឹងស្រួលហ៎បើសម័យដើមអាណិតលោកដែលមានចិត្តចង់និយាយធន់ហ្នឹងដើរទៅនិយាយអ្នកស្រុកបានម៉ាននាក់20អ្នក30អ្នកហ្នឹងអស់ពេកហើយបើឥឡូវយើងអង្គុយតែកន្លែងអង្គុយតែកត់សោះបើកទទួលសាប់ចុចតែបន្តិចការតាមរៀលទៅនិយាយបានពេញភពលោកគាត់មើលវាងាយហើយបើយើងមិនព្យាយាមនិយាយក្នុងពេលហ្នឹងទេកែឡូតូទៅវាអត់មាននឹងប្រើវាហួសសម័យនឹងនិយាយទៅទៀតឡាយតាមហ្នឹងទៅខ្ញុំកណាចេះតែប្របួលលោកញយញយតើឲ្យតែមានមិត្តភក្តិណាចូលរួមនិយាយដឹងតែប្របួលលោកនិយាយដែរចង់ឲ្យលោកនិយាយយ៉ាងដែរបើមានមិនសូវមានលោកប្របួលលោកអីចឹងឥឡូវចូលដល់ប្រធានបទនិយាយប្រធានបទទៅខ្ញុំចង់និយាយពីរឿងបារមីបន្តិចបារមីខ្ញុំស្អីទៅជាបារមីបរមីនោះ
ម៉ែយើងខ្លះមានហៅបារមីបរមីបរមីបារមីបរមីអ្នកបរមីខុសមួយបរមីឈប់និយាយនិយាយត្រូវបារមីឥឡូវអាត្មានិយាយកន្លែងខុសខុសសិនខ្មែរយើងណាមិនគ្រប់គ្នាទេអាត្មានិយាយតែអ្នកមានតែអ្នកខុសទេអ្នកអត់មានខ្លួនកុំយកខ្លួនដាក់ឲ្យតែលើពាក្យថាបារមីនេះគាត់សំដៅយករិទ្ធអំណាចអនុភាពអបិយជំនឿអបិយរូបណាមួយដែលផ្សាយចេញអំពីដុំថ្មអ្នកតាឬគ្រូឬបាយសីឬសធរដូងហ្នឹងឲ្យតែមើលឃើញណានឹងកត្រីកត្រុកត្រីកត្រុសក់កញ្ញាញ់ខ្លួនស្គមស្វិតស្លៀកសឬស្លៀកលឿងសបល់ស្បែកខ្លាស្បែកអីទៅមានធរមានធុកមានបាយសីមានបលាំងអីនៅពីក្រោយបតុបក្បាលខ្មៅឆ្អឹងខ្មៅអីយ៉ាងទៅអុចធុកហុយទលោមនៅក្នុងរោងអីងឹតតិចទៅពាក់កម្មពាក់អំបោះហ្នឹងគឺបារមីនៅទៅនឹងបរោយហើយបើទៅសួរគាត់នៅតាណាលោកយាយនៅតាណាបារមីមើលទៅចង្អល់តិចមើលទៅចង្អល់ឲ្យចំទេសុំមើលបន្តិចគាត់មិនដឹងចង្អល់តាណាទេប៉ុន្តែគាត់សរុបបោកនេះបារមីគឺទាំងអស់ហ្នឹងរបៀបដូចយើងស៊ីបាយមួយចានហើយមិនដឹងជារសជាតិអីប្រកបហ្នឹងដល់ពេលគេថារសជាតិអីមិនដឹងមិនដាតឯងវាអត់មានប្រសិទ្ធភាពមិនដឹងរសជាតិអីទេប៉ុន្តែមួយចានហ្នឹងគឺឆ្ងាញ់ហ្នឹងប្រាប់គេទៅអញ្ចឹងមកសប្ដងៃគឺអញ្ចឹងបារមីទៅក្នុងលោកឲ្យតែឃើញលោកនឹងចេះអារឿងមានស្អីមានសាក់មានយន់នឹងមកចេះស្ដោះចេះព្រោះចេះឲ្យអេចេះអីមានរិទ្ធមានអំណាចជួយបានការពារោគការពារអីមានឆ្នាំមានអីនោះគឺបារមីហ្នឹងណាតែឃើញតែបោះជាជ័យណាមួយរឿងកត្រីកត្រុកត្រីកត្រុកចេះទីចេះស្ដោះផ្លុំអីហ្នឹងមានរិទ្ធមានអំណាចកាប់មនុស្ស10ចេះក៏បារមីហ្នឹងសត្វបារមីស្រុកយើងដែលនាំនេះយល់អញ្ចឹងមកចង់ជំរះអំជិះរឿងបារមីនឹងតិចកុំឲ្យចេះតែយកទៅដាក់ខ្លួនឃើញដុំថ្មណាមួយឃើញដើមឈើណាផ្លែកឃើញអាភូតអីគេហៅថាបាតុភូតអាចកាយធ្លាក់អីធ្លាក់អីបន្តិចល្បីលាន់រន្ទើបន្តិចហ្នឹងបារមីឃើញគោឃើញអីហ្នឹងគោអីហ្នឹងក៏បារមីអាគោហ្នឹងក៏បារមីដុំថ្មក៏បារមីអាគុលអាស័យក៏បារមីអាត្រីក្រាញ់ក៏បារមីស្អីក៏បារមីដែរដល់តែមែនតើអាចកែមកដុំដែលនៅតាមផ្លូវហ្នឹងកពុកកពុកគេនោះនេះដើរជិះជិះខ្លាចខ្លាចទៅក៏បារមីទៅកន្លែងនោះវាចឹងបារមីរបស់ពួកគាត់នឹងនិយាយយ៉ាងខ្លីគឺសំដៅយករិទ្ធអំណាចអានុភាពស្អីទេមិនដឹងទេពលឹងវិញ្ញាណរស្មីពលឺមិនដឹងឯនៅណាប្រកបប៉ុន្តែជួយគាត់បានគាត់យល់ចឹងមិនដឹងនៅណាទេបើទៅសួរគាត់បើដឹងថ្ងៃណាមួយខ្ញុំជួបអ្នកពួកបារមីខ្ញុំទៅចុចឲ្យចំមើលអ្នកបារមីទាំងឡាយគ្រូបារមីហើយនឹងសាវកបារមីទាំងឡាយឯណាទៅបារមីមើលចង្អល់ឲ្យខ្ញុំឲ្យមើលបន្តិចមើលចង្អល់ឲ្យចំមើលកន្លែងណាទុកខ្ញុំក្រាបលូនទៅផ្ទះអត់ដឹងទាំងអស់គ្នាអត់ដឹងទាំងអស់ប៉ណ្ណអត់ដឹងអញ្ចឹងហើយណាដឹងតែសរុបមកគឺបារមីហ្នឹងឯងបើមិនជឿកុំប្រមាថគេនិយាយសរុបមកបើមិនជឿកុំប្រមាថយើងកុំទៅថាគេមិនទៅគេដូនតាយើងមកតែអញ្ចឹងគេលេងតែសរុបអញ្ចឹងវាមិនដឹងបារមីនៅណានោះអាហ្នឹងណាអាត្មាកំពុងនិយាយហ្នឹងគឺបារមីស្រុកយើងបារមីស្រុកយើងប៉ុន្តែមិនបារមីព្រះទេមិនបារមីដែលប្រសាងពុទ្ធសំដែងមិនមែនបារមីពិតទេអានេះមិនដឹងជាបារមីបរមីប្រយោគទៅបរមីបោរមីអញ្ចឹងទៅប៉ុន្តែមិនបារមីទេគឺទៅអញ្ចឹងខ្ញុំសម្រាប់ភិក្ខុឲ្យខ្ញុំឲ្យជាភិក្ខុពិតដែលព្រះអង្គទទួលថាជាសាវករបស់ព្រះអង្គអត់មានរឿងមានរិទ្ធមានអំណាចអីឡើយភិក្ខុណាដែលពាក់ជាបោនេះអត់មានរិទ្ធទាំងអស់ខ្ញុំត្រូវចាំថាវិខុអត់មានរិទ្ធអំណាចអីបច្ចេញបច្ចូលឥទ្ធិពលអីដល់អ្នកស្រុកទេឲ្យតែមកផ្លូវបែបហ្នឹងបច្ចុះនេះបច្ចុះនោះបច្ចូលអីមកហ្នឹងសេរីសួស្តីហ្នឹងគឺមិនមែនវិខុបណ្ដោយប
្រះអង្គអត់ទទួលស្គាល់ទេហើយបើព្រះមិនទទួលស្គាល់សងនេះអាម៉េចក៏ញោមញោមទាំងឡាយអើយនឹងនាំគ្នាទៅគ្រប់ការពារថាបារមីវិញមានតែប្រឆាំងមួយព្រះអញ្ចឹងព្រះថាមែនទេភិក្ខុមិនត្រូវអញ្ចឹងនេះមិនមែនភិក្ខុណាភិក្ខុមិនឲ្យធ្វើអញ្ចឹងព្រះអង្គហាមដាច់ខាតហើយស្រាប់តែយើងខ្ញុំពុទ្ធសាសនាពុទ្ធសាសនិកឧបាសកបាសិកានាំគ្នាទៅការពារដំបងអញ្ចឹងណាប៉ះមិនទេនិយាយមិនទេដឹងតែពីខឹងញោមកំពុងឲ្យប្រឆាំងមួយព្រះអាត្មាមែនប្រឡាចណាកំពុងប្រឆាំងព្រះគាត់ខ្លួនឯងមើលមែនប្រឆាំងអាត្មាទេអាត្មាគ្រាន់តែនិយាយដាក់បានមិនដឹងប៉ុន្តែកំពុងប្រឆាំងព្រះព្រោះភិក្ខុអត់ត្រូវវាចាក់បាបធរស្ដោះព្រោះខ្លុំឲ្យរបស់ស័ក្តិសិទ្ធទូទាយមើលមេឃមើលផ្កាយបច្ចុះស័ក្តិរដ្ឋអំណាចទាំងអស់នោះគឺអត់មានទេភិក្ខុអត់មានទេមានតែជីវរនឹងបាបធ្វើកិច្ច២រៀនបរិយ័តហើយនឹងបដិបត្តិអាត្រង់អស់កលេសឬមិនទាន់អស់កលេសមិនដឹងទេអានឹងទៅតាមបនិស័យទៅខ្លះក៏នៅមានការខឹងការក្រោធទៅខ្លះទៅក៏ស្ងួតអានឹងខ្លះទៅខ្លះក៏ចេះដឹងខ្លះក៏មិនទាន់ចេះដឹងហ្នឹងទៅអានឹងជាភិក្ខុបានប៉ុន្តែឲ្យតែរឿងមានរិទ្ធមានអំណាចបច្ចេកបច្ចលអត់មានទេហើយតែយើងទៅបារមីជាមួយលោកនោះគឺប្រឆាំងព្រះហើយទាំងលោកនឹងផងហើយទាំងយើងទៅផងនឹងប្រឆាំងព្រះហើយណាអាត្មានិយាយឲ្យញោមដែលកំពុងស្ដាប់នឹងប្រសិនបើអ្នកណាមួយកំពុងតែក្រងបារមីឲ្យចូលមើលកុំប្រឆាំងអាត្មាកុំយកបារមីបញ្ចូលអាត្មាអាត្មាដឹងឯណាអាត្មាខ្លួននិយាយស្ដាប់អីទៅប្រឆាំងព្រះទៅឲ្យតែការពារបើជាកុហកជាបាសកបាសកាចំជាបាបាសកបាសកាអត់មានមកបញ្ចេញរិទ្ធបញ្ចេញអំណាចអីស្ដោះព្រោះខ្លុំឲ្យបារមីថាព្រះអញ្ចឹងដែរអត់មានទេណាលោកឲ្យចំលោកហោះឲ្យចំហោះអត់មានទៅបារមីអីចឹងទេឥឡូវនិយាយពីរឿងបារមីទៅក្នុងន័យដ៏ត្រឹមត្រូវដែលប្រសាមពុទ្ធសម្ដែងព្រះអង្គនិយាយ10យ៉ាងទានបារមីសីលបារមីនេខមៈបារមីវិរិយៈសច្ចៈអធិដ្ឋានមេត្តាឧបេខាក្នុងបារមីឥឡូវនិយាយមួយទេនិយាយតែមួយដូចទានបារមីព្រះអង្គថាបាទទានបារមីមាន3លំដាប់ទានបារមីឧបបារមីបារមត្តបារមីនិយាយយកមិញម្ដងទានបារមីយ៉ាងម៉េចពេលណាដែលញោមដើរទៅណានិយាយភាសាអ្នកស្រុកម៉ងស្រួលដើរទៅឃើញគេលំបាកវេទនាអត់បាយអត់ទឹកអីជ្រោកដូចអ្នកសុំទានអញ្ចឹងចុះមិនបាច់ទៅធ្វើបន់មួយលោកទេមិននិយាយរឿងលោកទេនិយាយរឿងអ្នកសុំទានវិញយើងដើរទៅកលេសភ្នែកទៅអូអ្នកសុំទាននិយាយចាស់អាណិតអត់មានអីហូបកំពុងតែអង្គុយញ័រអញាក់ដូចកូនសัตว์ត្រូវទឹកភ្លៀងស្រាប់តែខ្លួនឯងវាក្តុកក្តួលទេបារមីវាចាប់ដើមផ្ទុះវាក្តុកក្តួលមានលុយមានកាក់មានឡានជិះអញ្ចឹងក៏ឈប់ឡានទៅអត់បានណាចុះទៅទាំងភ្លៀងទទួលឆាត់ហ្នឹងទៅគ្រាគាត់ទៅជឿទៅលើគាត់ហ្នឹងជូនបាយជូនទឹកអាណិតអសោពេកគ្មានគិតរឿងអីទេគិតតែរឿងអាណិតហ្នឹងឲ្យបណ្ដោយចាគៈប្រែលះអាចិត្តបែបហ្នឹងចិត្តដែលញោមអាណិតគេហើយគិតថាអញត្រូវឲ្យដើម្បីសង្គ្រោះអ្នកហ្នឹងណាគេហៅថាចាគៈចេតនាហ្នឹងឲ្យឈ្មោះថាទៀននេះឲ្យឈ្មោះថាបារមីខ្ញុំស្ដាប់បានខ្ញុំភាសាអ្នកស្រុកនេះនិយាយអស់ដើរទៅអាណិតគេចង់ជួយគេកាត់ចិត្តបែបហ្នឹងណាអ្នកណាកាត់ចិត្តបែបហ្នឹងយល់ក៏មានគំនិតក៏មានចិត្តថាអញត្រូវឲ្យស្អីដល់គាត់តាមកម្លាំងរបស់អញមានបាយឲ្យបាយមានទឹកឲ្យទឹករកអីមិនទាន់ទិញនំរកអីបានឲ្យលុយព្រោះលុយវាសំខាន់ដែរដោយគិតថាបើអញធ្វើបែបហ្នឹងគាត់នឹងបានសុខព្រោះតែរឿងអាណិតខ្ញុំឲ្យហើយសង្វេគមនុស្សនេះខ្ញុំឲ្យហើយសង្វេគឲ្យហើយអាណិតគេណាចិត្តបែបហ្នឹងគេហៅថាចាគៈចិត្តចាគៈចេតនាចាគៈចេតនានេះឲ្យឈ្មោះថាទៀននេះឲ្យទៀននេះឯងដែលព្រះថានឹងឲ្យជាបារមីអត់មែនជារឿងចូលរូប
ប៉ុន្តែសប្តាហ៍ថ្ងៃហ្នឹងឲ្យតែឃើញស័ក្តិសិទ្ធអូយគេជួយបានគេសរសើរឆ្នាំគេការពារគេអាចរៀបរៀងគ្រោះភ័យអន្តរាយហ្នឹងទាំងលោកទាំងខ្លួនឯងទៅការពារហើយបើយើងទៅប្រាប់គាត់ថាងងឹតទេមិនត្រូវទេនោះអូយខំឯងទៀតតែគេចេះហ្នឹងក៏ពងប្រឆាំងមួយព្រះប្រឆាំងជាមួយព្រះដឹងខ្លួនទេក៏ប្រឆាំងមួយអាត្មាអាត្មាខ្លួនមួយប្រឆាំងស្អីធ្វើអីកើតប្រឆាំងមួយព្រះហ្នឹងដឹងខ្លួនទៅប្រឆាំងមួយព្រះហើយឲ្យតែរឿងបារមីគឺប្រឆាំងព្រះឲ្យតែពួកអ្នកបារមីចូលបរមីចូលលោកស័ក្តិសិទ្ធអ្នកតាស័ក្តិសិទ្ធថ្មស័ក្តិសិទ្ធហ្នឹងគឺប្រឆាំងព្រះទាំងអស់គ្នាមិនមែនកំឡាយទេណាបើមិនជឿទៅស្រាវជ្រាវមើលទៅតាព្រះនិយាយអីតាប្រឆាំងឬមិនប្រឆាំងហើយតបាមួយព្រះទៅកុំតបាមួយអាត្មាអាត្មាមានអីនិយាយទេអានឹងគេហៅថាទានបារមីមិនណាមិនណាដែលយើងចង់ឲ្យគេណាបើសិនបើអ្នកឯងហើយមានចិត្តអាណិតគេខ្លាំងអាសូរគេខ្លាំងនឿយណាយក្នុងជីវិតចង់ឲ្យជនដតីមានក្តីសុខដូរជាពលរិស័ទបើសិនបើអ្នកណាមួយត្រូវការដៃត្រូវការជើងត្រូវការសាច់ត្រូវការគ្រាប់ភ្នែកបើសិនបើសាច់ភ្នែកដៃជើងរបស់យើងនឹងអាចនឹងឲ្យគេបានសុខបានណាបើសិនជាដៃជើងសាច់ភ្នែករបស់យើងនឹងអាចនឹងឲ្យគេបានសុខបានណាក៏ឲ្យបានដែរកម្រិតចិត្តបែបហ្នឹងណាដែលវាធំបែបហ្នឹងហ៊ានលះបង់ដល់ប៉ុណ្ណឹងគេហៅថាឧបបារមីខ្ពស់ជាងបន្តិចខ្ពស់ជាងមិនទេឧបបារមីតែបើអ្នកណាព្រោះហេតុតែរឿងក្តីសុខនៃមហាជនទូទៅក្នុងសង្គមក្នុងប្រទេសក្នុងពួកគណៈមួយស៊ូខ្លួនឯងស្លាប់អញបើអញឲ្យលះបង់ជីវិតគេនឹងរស់ទាំងអស់គ្នាតែបើអញមិនលះបង់ជីវិតគេអាចនឹងស្លាប់ព្រោះតែរឿងអាណត្តិពេចង់ជួយចង់សង្គ្រោះចាស់អគ្គដែរក៏បានលះបង់ជីវិតខ្លួនទៅដើម្បីគេរស់បរមត្ថបារមីគឺជាបារមីដ៏កំពូលប៉ុន្តែយាយតាយើងមែនឯអ្នកខ្លះបារមីកំពូលគឺតាណាប៉ាកែជាងគេលោកណាចេះឈ្មោះអីឈ្មោះអីគាត់តែស្ដោះទឹកមាត់ទៅក៏អាចព្យាបាលរោគបានហ្នឹងបារមីខ្លាំងរបស់គាត់ហើយហ្នឹងហើយយាយមានទេប៉ះមានទេប៉ុន្តែព្រះអត់និយាយចឹងប្រពន្ធអត់និយាយចឹងសោះតិចតែនិយាយចឹងជាមួយព្រះអង្គអីបងថាអត់ទេហ្នឹងមែនពិខុទេនេះឯងស្អីនេះឯងក្រំអីមែនទេណាព្រះអង្គបដិសេធចោលបងនិយាយថាបើនេះឯងមានចិត្តចង់ជួយគេខ្លាំងសូម្បីជីវិតរបស់ខ្លួនក៏ហ៊ានងាប់បានដូចសើនគួយកម្មជាក្រោមដើម្បីតែខ្មែរក្រោមប្រហែលខែហ្នឹងដើម្បីប្រពៃណីដើម្បីបព្វធម៌ដើម្បីសាសនាដើម្បីប្រសងខ្មែរហ្នឹងក៏មកដាច់ពូជទៅណាសក់ចិត្តកាត់ក្បាលខ្លួនឯងដើម្បីបដូរយកអានោះទំហំចិត្តបែបហ្នឹងជាបរមត្ថបារមីនោះសើនគួយនោះបានកំពូលបារមីវិរៈបរិខ្មែរនោះបានកំពូលបារមីអាចារ្យហេមជៀវនោះសក់ចិត្តជាប់គុកចតវៈដឹងតែខ្លួនឯងត្រូវតែលំបាកប៉ុន្តែត្រូវបដូរដើម្បីទៀមទាអិសរៈកុំឲ្យបារាំងធ្វើបាបខ្មែរណាព្រោះថាណិតអ្នកស្រុកពេកបែបនោះពួកអ្នកមានបារមីតែយើងវាមិនយល់ស្អីវាទៅតែពួករោគតស៊ីលក់តឆ្នាំដូចបញ្ញាក្អែកនៅលើតែគេស្រស់ទឹកស្ដោះព្រោះព្រំនោះទៅជាបារមីអស់ទៅស្ពះមួយថ្ងៃមួយថ្ងៃដឹងជាស្អីទេទាញមិនចេញប្រាប់មិនក៏មិនស្ដាប់ទាញមិនចេញទេខោកផងធាក់ផងក៏មិនចេញដែរនឹងទៅផ្ទះហើយតែប៉ុតវីរៈបរិសុទ្ធរបស់យើងខ្ញុំវីរៈបរិសុទ្ធខ្មែរខ្ញុំទើបមានបារមីអ្នកណាសិក្សាពីប្រវត្តិកលាហុំគុងពោធិកបោអាចារ្យស្វាហើយនឹងអាចារ្យលក្ខខ្មែរយើងណាអ្នកតាឃ្លាំងមឿងមេតបឃ្លាំងមឿងអុកញ៉ាសើនគុយឬសេនាប្រមុខលន់នល់ពួកអ្នកដែលដឹងថាខ្លួនឯងត្រូវលំបាកដែរប៉ុន្តែព្រោះហេតុតែអាណិតអ្នកស្រុកពេញដឹងធ្វើបែបនេះត្រូវបដូរអញ្ចឹងចង់
សួរថាចាស់កាក់ត្រង់ណាទៅលោកចាស់និយាយអញ្ចឹងចាស់កាក់ត្រង់ណាទៅចាស់កាក់ត្រង់ថាអញឲ្យខ្លួនឯងលំបាកទៅដើម្បីទាញយកក្តីសុខនៃមនុស្សទូទៅមកវិញពួកអ្នកទាំងអស់ហ្នឹងដែលអាចនិយាយបានថាពួកគេមានបារមីខ្ពស់ហើយនឹងទៀតបើយើងធម្មតាចែកទ្រព្យចែកអីជួយទៅអ្នកទឹកចំនួនអីយ៉ាងទៅអ្នកខ្ចលភ្ជួរបោកបោទៅដួលតែដួលអីយើងអាណិតសូក៏ចែកលុយកាក់ទៅញោមហ្នឹងឯងអ្នកមានបារមីញោមពួកអ្នកថ្វាយទៀននឹងឡាយហ្នឹងគេហៅថាអ្នកមានបារមីពពុទ្ធការព្រះអង្គតន្ត្រាក់ដឹងព្រះអង្គសមហ្នឹងសមហ្នឹងពីមុនបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងដើរគិតតែពីរឿងជួយគេហ្នឹងមានពេលខ្លះលះបងកោលះបងដំរីលះបងប្រពន្ធកូនលះបងតែខ្លួនឯងទៀតអ្នកស្រុកដែរមិនដឹងគិតតែជេរព្រះអង្គឈួតតែដឹងខ្លួនតែដៃជើងរបស់ឯងក៏លះបានដែរជីវិតក៏លះមនុស្សអីមិនស្រឡាញ់ប្រពន្ធអីចឹងយើងគិតអញ្ចឹងយើងវាថោកទៀតហើយគិតអញ្ចឹងរបៀបដូចមនុស្សសពថ្ងៃហ្នឹងអូយទៅខ្វល់ខ្វាយរឿងជួយគេណាបដូរបដាច់ជីវិតណាសិតតែពួកល្ងងតាហ្នឹងយើងត្រូវគិតកាពះរៀងខ្លួនណាទៅគិតអីដល់ប៉ុណ្ណឹងយើងវាថោកទៀតហ្នឹងយកចិត្តហ្នឹងទៅថ្លឹងជាមួយវីរៈបរោះជាតិដែលគាត់សុកចិត្តស្លាប់ដើម្បីក្បាលរបស់យើងហ្នឹងណាដល់ពេលយើងវាថោកទៀតទៅយើងយកចិត្តរបស់យើងទៅថ្លឹងពួកលោកអស់ហ្នឹងវាឃើញថាជារឿងខុសឆ្គងទៅវិញអញ្ចឹងហ៎ញោមវាតោះថាមានអ្នកមានចិត្តយ៉ាងដូចគ្នាបានយល់ព្រះអង្គក៏ធ្លាប់លះបង់ជីវិតដើម្បីជួយគេយ៉ាងដែរដោយនៅក្នុងណានាគេសិក្សារឿងមហោសថណានាគេសិក្សានៅក្នុងរឿងមហោសថមហោសថសុកចិត្តឲ្យខ្លួនឯងត្រូវបរាជីវិតដើម្បីជួយនគរទាំងប្រមាណនគរដែលច្បាំងគ្នានៅក្នុងសម័យនោះនគរច្បាំងច្បាំងគ្នាវាត្រូវស្លាប់មនុស្សអស់រាប់លាននាក់នោះប៉ុន្តែព្រះអង្គសុកចិត្តយកខ្លួនឯងទៅលំបាកទៅចូលរួមដោះស្រាយនឹងដោយទឹកចិត្តចង់សង្គ្រោះអ្នកទាំងសងខាងនោះធ្វើយ៉ាងណាក៏មកអាកកគ្នាស្រង់ជីវិតបានអស់គ្នាការពារឆ្វេងផងការពារស្ដាំផងខ្លួនឯងរត់ចោលស្រុករត់ចោលនគរគេចាប់ដាក់គុកផងអីផងមហោសថគួរតែមើលគំរូកន្លែងនោះនងឲ្យព្រះអង្គថានៅក្នុងចិត្តនោះព្រះអង្គសន្សំនៅបញ្ញាបារមីហើយក៏មានទានបារមីក្នុងនោះដែរនងឲ្យអ្នកមានបារមីគឺអញ្ចឹងបាទយើងពួកបារមីទេពួកខ្មោចព្រាយពួកអរិយអ្នកតាពួកតសៃប្រាសាទឈុតជ្រុកឲ្យទៅលើភ្លេងប៉ិនពៀទៅលើស្គរអរិយអីគេគោះអីបន្តិចហ្នឹងធុំផ្សែងធុបធុំបាយស្រាធុំអីបន្តិចឆ្អេះឆ្អាបហ្នឹងនឹងទៅរួមហ្នឹងទៅខ្មោចចូលអានោះពួកខ្មោចទេខ្ញុំពួកបារមីហ្នឹងគឺពួកខ្មោចទាំងអស់សិតតែខ្មោចចូលទាំងអស់ព្រះអត់ទទួលឯឡៃហ្នឹងឲ្យតែឃើញបារមីជិះឲ្យតែឃើញបារមីចូលហើយណាអញ្ញាអញ្ញួរហ្នឹងខ្ញុំចំណាំទុកមានតែពួកខ្មោចព្រៃទេបើមិនជឿណាកុំអាត្មាចេះថាខ្ញុំឃើញអ្នកបារមីមកហើយខ្ញុំចាក់ភ្លេងបាសឲ្យរួមចាក់ធុងបាសបត់សម័យបត់សម័យដូចគេអញ្ញាអញ្ញួរដាក់ធុងបាសដាក់អកេះដាក់អាភ្លេងទៅនើបទៅនើបឲ្យស្ដាប់អត់ចេះរួមទេតែបើទៅគោះស្គមទៅលេងភ្លាក់លេងភ្លេងបុរាណមើលអានោះអាចរួមបានមិនមានអីមានស្គមមួយគោះទៅផ្លាក់រួមហើយព្រោះហេតុព្រោះខ្មោចព្រៃវាស្គាល់តែរបស់អញ្ចឹងទេរបស់នោះវាត្រូវខ្មោចភ្លេងហើយភ្លេងអរិយខ្មោចព្រៃវាស្គាល់អាហ្នឹងវារួមអាហ្នឹងវាសบายណាស់អាហ្នឹងតែបើយើងមកបត់តាន់សម័យនេះមិនស្គាល់ទេពួកបារមីហ្នឹងគឺអញ្ចឹងហើយឲ្យតែបារមីជឿគឺខ្មោចព្រៃហ្នឹងហើយមិនឃើញរែងឃើញរួមភ្លេងប៉ុន្តែញោមអត់យល់អីទេសាពះណាជួនកាលនោះកាន់សិល8កាន់សិល5ក៏ដោយគេនិយាយស្ដាប់ឲ្យអាំងអីអញចាស់ជាងឯងឯនោះវាក្មេងជាងអញមិនតាន់ជ្រូកអាចក្បីផងអាហ្នឹងក៏ចុកមកគេយ៉ាងទៅហើយក៏ទៅទៀតហើយសាពះទៀតហើយអញ្ចឹងទៅបានចាញ់បោកធានវុទ្ធីណាធានវុទ្ធីនៅអីស្អីស្រុកអីមុននោះញោមណាខ្លះចាញ់បោកធានវុទ្ធីធានវុទ្ធីកំពូលបារមីគេថាព្រះស្អាតមិត្រីត្រាស់មិនទៅអង្គុយលើបល្ល័ង្កឡើងកពស់នោះដល់ពេលដំបងកសាងប្រកាសខ្លួនឯងជាព្រះស្អាតមិត្រីមានបារមីលោតែប៉ុណ្ណឹងមិនគ្រប់គ្រាន់ទេមោះវិខោទៀត
មានមានសាវកទៀតមានលោកចូលទៅបោះទៀតមានខ្លះនឹងទៅក្រាបផ្ទះលូនឲ្យឲ្យធានវុទ្ធីពាក់អាវសនោះពាក់កណាត់សនោះអំពោះទៀតដល់ពេលមានអីលោតាគេជឿច្រើនទៅច្រើនទៅចាប់ដើមលក់របស់លក់ពេចលក់ស្អីណាលក់របស់ស័ក្តិសិទ្ធគេហោះទៅយកឯឋានាទីគេមានវីដេអូរបស់គេនោះគេទៅយកឯណាហើយអ្នកដែលទៅឲ្យធានវុទ្ធីផ្ទះក្បាលគឺសិទ្ធតាយាយហើយនឹងតាដល់ច្រើនទៅឲ្យពីស្រុកពីស្រែនោះមិនដឹងជាថាម៉េចពូគាត់វាមិនដឹងខ្លះទៀតកូនដឹងថាវាបោកទេកុំទៅម៉ែប្រាប់ស្ដាប់ទេយមធៈដីអញចង់ជួបព្រះរੂអញចង់ជួបព្រះរੂគាត់មិនទិញចឹងបើមិនឲ្យទៅស្លាប់ហើយគាត់ធម្មជាតិនេះត្រូវជួបព្រះហេតុតែគាត់ពេញចិត្តនឹងព្រះណាលើតែព្រះនៅក្បែរក្បែរនេះឬអីមិនទៅចាស់ចំណាស់ណាក៏ត្រូវទៅដែរទៅឲ្យធានវុទ្ធីនឹងខោក្បាលទៅទាំងលោកទាំងអីនឹងទៅឡើងងោកអានោះមកពីអីថាមកពីមានអ្នកគេនិយាយប្រាប់មិនចេះស្ដាប់គេអាងតែខ្លួនឯងចាស់មិនចេះស្ដាប់មិនណាបើខ្លួនឯងមិនចំណាប់ក្នុងការរៀនមេរៀនព្រះដោយខ្លួនឯងទេឲ្យបើកទៅជាស្ដាប់គេមុននឹងខឹងមុននឹងក្រោធឲ្យស្ដាប់គេនិយាយសិនថាគេនិយាយវាខុសត្រូវអីបកាច់មូលបារមីអញតែដឹងនឹងស្ដាប់សិនណាហើយពិចារណាទៅបើមិនជាខ្លួនឯងទេគេលោថាគេកុហកទៅមើលមេរៀនព្រះមើលតើប្រពន្ធជាសាស្ត្រាអញនឹងព្រះអង្គនិយាយពីអីមានបារមីនឹងអត់បើបារមីដែលព្រះអង្គនិយាយពីអីតើមានបារមីដូចធានវុទ្ធីនឹងទេអត់មិនដឹងជាស្អីដឹងពីទៅឲ្យប្រាប់ប្រាប់ទេភូមិអាត្មាក៏មានបារមីដែរអ្នកណានៅពីរាំងភូមិកចោមភូមិដូងអាយុ17 18ឆ្នាំភ្លេកសពសរំតោះទៅលេងភ្លេងមករំគ្នាគេនោះមានណាគេជួបគ្នាគេបញ្ចូលបារមីគេជុំគ្នាក្មេងៗនោះវាអត់មានការងារធ្វើរកស៊ីស្រួលស្រោចទឹកមកតិល15,000អីទៅឡើងថ្លៃដែររាល់រៀបបាយសេបន្តិចទៅស្លៀកពាក់សបន្តិចទៅអ្នកស្រុកទៅស្រោចទឹកកកក្ដីទាំងប្រុសទាំងស្រីទាំងក្មេងទាំងចាស់រកស៊ីងាយងាយក៏នាំគ្នារសាបារមីនោះទៅវាអញ្ចឹងណាហើយយើងនេះជួយការពារថែមទៀតស្រុកយើងឥឡូវតែរវល់បារមីទៅបាទខ្ទេចអស់ឥឡូវទាំងគួយដេចាប់ហ្នឹងឯណាបារមីជួយបើណាចុះមកជួយបើមិនខ្វល់ខ្លួនឯងទេមានតែលេងហ្នឹងបានតែគេខំនិយាយរឿងបារមីហ្នឹងណាហើយភិកច្រើនទៅនិយាយទេតែនិយាយទៅគ្រូបារមីហ្នឹងចេញមុខមកចេះញុះរើរឿងអាត្មាថាមិនចង់និយាយដែរប៉ុន្តែមិនសុខមិនដឹងទេឃើញអ្នកស្រុករបស់ខ្លួនឯងទៅអញ្ចឹងអញ្ចឹងក៏និយាយខ្លះទៅតាំងត្រង់ពេកនោះខ្វល់ញោមឯងស្ដាប់ទៅមិនមិនដឹងអង្គុយតែផ្គប់ណាញោមអើយអង្គុយតែផ្គប់យាយតាណាយាយតានោះបើសិនទោះជាយើងមិននិយាយយ៉ាងក៏ដោយនិយាយផ្គប់ក៏ដោយក៏គ្មានទៅណាដែរខ្ញុំថាឡើយនិយាយកោកកោកនិយាយពាក្យក្រុតគ្រាដាក់គាត់អញ្ចឹងណាសូម្បីតែនិយាយហេតុនិយាយផលនិយាយផ្អែមផ្អែមញោមអើយនិយាយញុះនេះមេរៀនព្រះណានេះមិនមែនទេនិយាយអញ្ចឹងក៏ដោយក៏គាត់អត់ទៅណាដែរអញ្ចឹងណាលុះណានិយាយតាខ្លះលុះណាតែគាត់នឹងបរិណិព្វានអស់បើមិនអញ្ចឹងទេនៅតែអញ្ចឹងនិយាយតាខ្លះនិយាយអញ្ចឹងដឹងតែពីខឹងអត់អត់ស្ដាប់ទេគាត់ស្ដាប់ចូលទេលោកអីនិយាយអញ្ចឹងហើយគាត់រឹងទៀតគាត់ចេះស្ដាប់ណាទេអញ្ចឹងបានទីស្រុកយើងពិបាកនេះសាររឿងនឹងដែរពួកគាត់ជាម៉ែជាឪគាត់ចឹងប្រាប់កូនចៅតាមគាត់វាតោះតាពួកគាត់ហ្នឹងទៅអស់មួយសារអញ្ចឹងណាចូលចំនួនថ្មីថ្មីទៅឲ្យគ្រូក្រៃលោកនិយាយស្ដាប់បានព្រោះអ្នកក្រោយក្រោយគេបើកទៅជាបើកភ្នែកមើលស្រុកស៊ីវាឡៃបន្តិចគេមានហេតុមានផលបើអ្នកពីមុនទៅទៅណាទៅនោះហើយតោះតាមួយសារតាពះធានវុទ្ធីហ្នឹងទៅអស់មួយសារថាបានអាចទេសនាទៅអ្នកស្រុកស្ដាប់បានតាមើលបាទនៅច្រើនអញ្ចឹងទេបាក់និយាយណាគាត់រោរឿងទៀតបាទនៅក្នុងម៉ៃដាក់ជូនណាតវិញគ្រាន់តែសោធធွာប្រែបានរោរឿងដាក់ជូនណាតទេសោះគប់ដបូលកត់
អ្នកណាគប់ដបូលគាត់លោកលោកដូចគ្នាលោកដូចគ្នាគប់ដបូលគាត់ដាច់ជូនណាតខាងដាច់ជូនណាតហ្នឹងបកប្រែធម៌ព្រះមកជាសម្រាយប្រាប់អ្នកស្រុកនេះខុសនេះត្រូវណាពីដើមឡើយដឹងអីទេងឹតឆឹងដឹងតែពីសោតយកលុយដល់ពេលក្រុមដាច់ជូនណាតលោកជាយាមកប្រែទៅលោកបង្ហាញឯខុសនេះត្រូវលោកបោះពុំជាសភៅលួចលាក់ផងអីផងលោករៀនលោកប្រែនោះចោលដបូលគាត់លោកថាលោកនឹងបកអក្ខរាធរព្រះអក្ខរាត្រង់ណាអក្ខរាត្រង់ថានិយាយឲ្យគេដឹងអស់លេងបើយើងកុំឲ្យគេដឹងទៅយើងចេះថាសូនសូនទៅអញ្ចឹងហើយសូនថាណាណាទៅគប់ដបូលគាត់លោកគឺលោកដូចគ្នាមិនកុហកឯណាសម័យដាច់ជូនណាតតឹងយើងនឹងទៅទៀតយើងឥឡូវបានធូរធូរត្រង់ណាមិនមែនធូរត្រង់អ្នកស្រុកចេះដឹងទេធូរត្រង់ថាអ្នកចាស់ចាស់ពីមុនហ្នឹងគាត់ទៅស្រុកគាត់អស់ខ្លះធូរតិចទៅបើនៅច្រើនទេដឹងតែរោរឿងអាត្មាចង់និយាយពាក្យថាបារមីនេះគឺអញ្ចឹងមិនមែនរិទ្ធមិនមែនអំណាចមិនមែនឥទ្ធិពលមិនមែនស្អីស្អីពួកផ្សែងពួកបារមីដែលជាអីទេបារមី10យ៉ាងប្រសាងពួកបានសម្ដែងកោកោក្នុងនោះនិយាយតាទៀនមួយចោះចិត្តសង្គ្រោះចង់ជួយគេអាណិតអសូរគេធ្វើការលះបង់ទៅចិត្តបែបនោះហៅថាទៀនទៀននោះហៅថាទៀននៃបារមីញោមយល់អត់ពួកអ្នកជួយគេសង្គ្រោះគេចែកប្រយោជន៍ដល់គេនោះគេហៅថាពួកអ្នកមានបារមីក្នុងខ្លួនហើយមុននឹងព្រះអង្គត្រាស់ដឹងក៏ព្រះអង្គសំមិននឹងដែរអញ្ចឹងណាព្រះអង្គសំសំមិននឹងហើយចំណែកយើងទៅបារមីកន្លែងណាវិញបើទៅបារមីចូលរូបចូលអីនោះប្រឆាំងព្រះហើយត្រូវដឹងទុកមិនមែនទៅត្រូវនឹងអាត្មាទៅត្រូវព្រះបើមកគ្រាន់តែប្រាប់ឯណាពួកណាមានបារមីហើយបើនិយាយទៅតាមកពីកន្លែងមួយចុះមិនបាច់និយាយហេតុផលទេនិយាយតាំងកពីកន្លែងមួយនិយាយមិនបាច់គិតអីទេនិយាយស្ដាប់ប្រន់និយាយស្ដាប់បានហើយញោមគិតចេញអត់លោកថាពួកអ្នករៀនអាគមគាថាបារមីទាំងឡាយណាបន្តអំពីស្លាប់ទៅកំណើតកើតជាអសូរកាយកំណើតនឹងកើតជាអសូរកាយអសូរកាយនឹងបណ្ដាលផៃអបាយភព4ដេរិឆានឆ្កែឆ្មាគោកបីនេះមួយនរោ1នឹងនៅណាទេប្រែត1អសុរកាយមួយបណ្ដាលបាយភូមិ4គឺអសុរកាយយ៉ាប់ជាងគេជាសត្វដែលមានអាយុវែងมันអាចត្រឡប់ក្រោយมันងាយត្រឡប់ក្រោយវិញហើយពួកណាទៅដែលនិយមទៅកើតក្នុងតកូលអសុរកាយហ្នឹងគឺពួកអ្នកមានបារមីនេះហើយពួកអ្នកចូលរូបព្រមទាំងសាវកទាំងឡាយផងពួកអ្នកសំទិដ្ឋិខោណាទៅកើតអាកន្លែងអសុរកាយនោះហើយងាយអសុរកាយងាយត្រឡប់ក្រោយទៅអសុរកាយណាទៅយូរណាស់ហើយបានងាយទៅឡប់ក្រោយយើងមើលតែបច្ចុប្បន្នឲ្យតែពួកអ្នកចូលរូបហើយមិនងាយទៅបញ្យលទេដូចញោមលមធ្លាប់អីទៅម្ដងអាចទេញវិញបានត្រឹមសាវៈតែថាបើឡើងដល់គ្រូរៀបអាសនៈហើយទៅមករាយព្រះណាក៏មិនអាចទៅបញ្យលគាត់បានដែរមកលៀនអងទេដល់តែញេញបានទេអញ្ចឹងថាបានជាលោកនិយាយថាពួកអ្នកទៅជាកំណាត់អសូរកាយហ្នឹងងាយទៅឡប់ក្រោយដល់អសូរកាយហ្នឹងអាយុវែងជាងប្រែតនៅរុទៀតផងហ្នឹងមិនលេងទេញោមប្រយ័ត្នទៅអសូរកាយណាមកមែនប្រឡាចរឿងនឹងរឿងមានពិតណាគ្រាន់តែថាវានៅឆ្ងាយតែប្រយាយរឿងសូរកាយហ្នឹងក៏មកថ្លៃក៏មកសាសាពះដុំថ្មពេកចាត់តើសូរកាយជួយបានអាត្មាមានប្រឡាចណាឥឡូវនិយាយប៉ុណ្ណឹងចុះញោមមើលសំណួររបស់ញោមទេអាត្មាឆាន់ទឹកតិចឥឡូវញោមអាចខមមិនសាក់សួរបានញោមអាត្មានឹងមើលខមមិនញោមហើយកន្លែងណាសំពោះដល់ពេលវេលាមានសាច់ទឹកដីវាប្រតិបត្តិគ្នានឹងចាំឆ្លើយមិនបានគ្រប់សំណួរទេអធិស្ឋានផងអ
ម័យមហានគរស្រុកយើងរីករាយរីកធំដែនដីសបោសបាយមហាអំណាចធំហ្នឹងមិនមែនព្រោះបារមីតែច្រឡំអ្នកខ្លះទៅគេយកកន្លែងទៅរោស៊ីគេថាប្រទេសយើងពីដើមធំមកដោយសារយើងគោរពបារមីហ្នឹងដុំថ្មដុំអីហ្នឹងបានប្រទេសយើងវារីកចម្រើនឥឡូវយើងមិនខ្វល់ខ្វាយកវត្តចោលដូនតាបានតែយើងតូចមែនទេញ៉ាត់ច្រឡំណាពីដើមឡើយខ្មែរយើងមានធាតុសំខាន់សំខាន់ក្នុងខ្លួន4យ៉ាងបានជាប្រទេសយើងរីកចម្រើនរស់នៅសុខសន្តិភាពមិនមែនមករឿងបារមីហ្នឹងទេអត់មែនយករឿងដុំថ្មនៅទៅការពារខ្លួនទេប្រយ័ត្នញោមថាមិនពិតមែនហើយព្រះអង្គកណាក៏ធ្លាប់មានស្ពន់អីធ្លាប់បានអីណាស្គាល់ឯអីញោមថាសេអីហ្នឹងស្ដាន់សេច្រឡំហ្នឹងខ្ញុំបានតន់ឬបានស្គាល់មិនឥឡូវអាមើលខមមិនញោមតិចញោមវាយបង្គំអឺញោមថាលោកម្ចាស់នោះថាម៉េចនេះថ្វាយអង្គមប្រពុតដោយដឹងគុណព្រះអង្គតែប៉ុណ្ណោះមិនមែនថ្វាយអង្គមសូមសេចក្តីសុខទេបណាទៀនខ្ញុំកណាថ្វាយអង្គមបងកណាស្ដាប់លោកទេសនាលោកមានសង្ឃនៃខានថាការបន់ស្រន់គឺជាជំនឿខុសចោះការថ្វាយអង្គមប្រពុតហើយសូមសេចក្តីសុខវិញចាត់ចូលជាការបន់ស្រន់ដែរឬអត់ជួយបកស្រាយខ្ញុំត្រូវដឹងថាមូលហេតុអីបានយើងត្រូវថ្វាយអង្គមព្រះយ៉ាងណាពេលណាដែលយើងដឹងអំពីគុណសម្បត្តិគុណធម៌របស់ព្រះពុទ្ធចិត្តដែលជ្រះថ្លាចំពោះព្រះអង្គនឹងវាធ្វើឲ្យយើងកើតក្តីតោទុនញុំយល់ទេដូចយើងឃើញមនុស្សណាល្អមួយយើងគ្រាន់តែឃើញគេល្អនឹងឯងនៅផ្ទះនឹងសោះដូចថាវាទុនទៅរកគេអញ្ចឹងណាដូចមិនដឹងដូចរីករាយដូចសប្បាយដូចចង់ទៅរាក់ទាក់ចង់ទៅរាប់អានចង់ទៅថ្វាយអង្គមគោរពបូជាអញ្ចឹងណាអ្នកដែលដឹងគុណរបស់ព្រះពុទ្ធហើយណាម្យ៉ាងទៅថាបានទទួលប្រយោជន៍អំពីព្រះផងព្រះអង្គសំដែងធម៌បុយលនោះថ្វាយបង្គំព្រោះដឹងគុណព្រោះភាពជាកតញ្ញូព្រោះយល់ដឹងអញ្ចឹងក៏មិនមែនជាការថ្វាយបង្គំសំសក់អីព្រោះចិត្តយើងវាទន់ហើយក៏លើកដៃទៅព្រះទៅអញ្ចឹងហើយពួកណាដែលយល់ថាព្រះនឹងបាទព្រះអង្គនឹងជារណ្ដៅឬថាជាបន្ទុកជាដោកជាចង្រុកនៃក្តីសក់អញទៅសុំពីព្រះអង្គសិនបើប៉ុតព្រះអង្គឲ្យខ្ញុំកណាគ្រាន់តែព្រះប៉ុណ្ណឹងសំសក់អញ្ចឹងណាអត់បានទេថ្វាយបង្គំនឹងអត់ត្រូវហត់បានទៀតអត់បានទេព្រោះព្រះព្រះអង្គព្រះនៅពេលនេះព្រះអង្គទៅផ្ដល់សក់ពីណាអត់ផងណាព្រះអង្គព្រះនៅពេលមានសល់អីមានតែពុទ្ធរូបតំណាងហ្នឹងហើយយើងមិនទៅសុំអីពីអានោះបានអត់ទេយើងថ្វាយបង្គំចំពោះពុទ្ធរូបដុំថ្មក៏ពិតមែនហើយប៉ុន្តែនេះគ្រាន់តែជារូបតំណាងតែយើងកើតចេញពីក្តីគោរពដឹងគុណតែបានជាក្រាបសំពះទៅវាមិនជាចុះនៅរូបប្រែតអីគឺសំពះមុខថ្មក៏ដោយហើយក៏មិនមែនជាការទៀមទាអីណាអញ្ចឹងណាបានយកថ្វាយបង្គំដោយដឹងគុណដោយកតញ្ញូបែបនោះអាចិតមុទេតាបែបនោះវានិឆ័យទៅតាមនាមធម៌នេះគេហៅថាមុទេតានោះគឺជាចេតសិកមួយផ្នែកកុសលបើចិត្តបែបហ្នឹងកើតរឿយៗក៏អាចជាកុសលទៅជាបុណ្យបានដែរវាទៅជាយ៉ាងវិញបើថ្វាយបង្គំឲ្យត្រូវនោះអាចជាបុណ្យកុសលទៀតអាបុណ្យកុសលនោះអាចនាំមកដោយសេរីបានតែមិនមែនព្រោះការសុំទេបើយើងធ្វើវាឲ្យកើតហើយទោះយើងសុំឬមិនសុំគឺវាមកយ៉ាងមកបាទបើយើងទៅសុំអត់បានទេយើងខ្ញុំគិតខ្លួនឯងមើលលោកបងថាការហូបសុទ្ធអាចចាត់ជាបាណាតិបាតអត់ប្រសិនបើសុទ្ធនឹងវាមានជីវិតសត្វមានជីវិតនោះវាជាបាណាតិបាតហ្នឹងហើយសត្វទោះថាតូចក៏ដោយខ្ញុំតែកណាយើងមានចិត្តផ្ដាច់ជីវិតគេហើយ
ណាបើយើងនិយាយហេតុផលថាដូចគុណហើយបើយើងមិនឲ្យទៅធ្វើរឿងអញ្ចឹងរស់មិនកើតអាហ្នឹងហេតុផលរបស់យើងយើងមនុស្សបាត់បើយើងគិតវែងឆ្ងាយទៅថាគេក៏ជាសត្វមួយដែលកើតលើផែនដីអញ្ចឹងមិនដឹងធ្វើម៉េចវាជាជាមានតរោបលាយតរោអីអញ្ចឹងទៅតរោអាណាដែលវាងាប់ខ្លួនឯងអញ្ចឹងពិបាកដែរនិយាយកន្លែងហ្នឹងតែគេចោតលោកយកលោកឆាន់សាច់ដែរណូទៅនិយាយរឿងអញ្ចឹងមិនធ្វើម៉េចអាណាងាប់ងាប់ឲ្យឆាន់ទៅលោកដែរតែបកឲ្យសម្លាប់ឯណាវាជាបាណាទេបាទហើយញោមឲ្យតែយើងដឹងថាមានជីវិតយើងដឹងថាតកណាយើងស្ងោយើងជៀនទៅគឺងាប់គេវាជាបាណាទេបាទហើយយើងព្រមឆ្ងាញ់យើងចង់ឆ្ងាញ់ព្រមទទួលអកុសលនោះទៅអញ្ចឹងថាគេទោសជាមនុស្សវាអញ្ចឹងឯងអញោមថាស្ដាប់អងបងគេថាព្រះយេស៊ូវជាអ្នកបង្កើតប្រពុតមែនទេទៀតយេស៊ូវគាត់លប់សតិនោះគាត់ទៅសាយប្រសាទគាត់គាត់វិញពូគាត់បាននិយាយខ្លួនគាត់ពីមុនគាត់និយាយខ្លួនគាត់កោកកោកទាំងសាវកគាត់គាត់ថាម៉េចគាត់ថាព្រះយេស៊ូវបើរើរាប់សក្ការាចមើលទៅប្រហែលហើយពួកគ្រិស្តសក្ការាចមិន2019ម្លងមក2019ឆ្នាំដល់ពេលព្រះអង្គ2563គិតមើលហើយទៅរាប់មើល2563និង2019មួយណាមកមុនមិនប្រពុតមកមុនហើយបើប្រពុតមកមុនយេស៊ូវមកក្រោយមិនគេទៅយេស៊ូវឯណាបកកើតប្រពុតទៅវិញប្រពុតពេលព្រះអង្គត្រាស់ដឹងពេលព្រះអង្គត្រាស់ដឹងព្រះអង្គប្រាប់តាបិតារបស់ព្រះអង្គសុទ្ធោទនៈព្រះរាជានៅដែនសកៈនៅក្បែរជើងភ្នំភេមពៀនប្រទេសឥណ្ឌានោះនគរគេមានគ្រឹះមានស្ថានរបស់គេនៅនោះមានគ្រឹះមានចម្លាក់មានប្រវត្តិសេចាមកណាមានដូចតែប្រវត្តិនគររបស់យើងមានចម្លាក់ស្ដេចអង្គណាស្ដេចអង្គណាអញ្ចឹងហើយម្ដាយរបស់ព្រះអង្គសិរិមហាវិជាទីកូនរបស់ស្ដេចខាងវិទេហនគរអឺខាងអីទេនគរហ្នឹងដល់ពេលនៅជាមួយគ្នាទៅដូចតែម៉ែឪយើងអញ្ចឹងលោកម្ចាស់ដូចតែលោកម្ចាស់កែវរតនាដូចតែម៉ែឪយើងអញ្ចឹងគាត់នៅមួយគ្នាទៅក៏បានយើងមកប្រពន្ធកើតចេញយ៉ាងដែរណាដោយសារពួកម្ដាយនៅជាមួយគ្នានឹងដូចតែយើងដូចតែគេអញ្ចឹងមានយេស៊ូវឯណាទៅបង្កើតយេស៊ូវនឹងប្រុសទៅហើយវាទៅកើតព្រះវិញគាត់ចេះតែថាទៅកុំប្រកាន់គាត់អំពើខ្លួនគាត់ហ្នឹងគាត់បានប្រកាសខ្លួនគាត់ថាគាត់កើតនៅទីក្រុងយេរូសាឡឹមប្រទេសអ៊ីស្រាអែលនោះដើមកណើតនៅនោះម៉ែរបស់គាត់ប្រម៉ែយូរីម្ដាយណាពេលដែលប្រម៉ែយូរីនោះពោះធំពេលឆ្លងទន្លេមកមិនពួកមិនមានអ្នកជួយមើលខ្លះអ្នកយកកណាត់អ្នកដាំទឹកក្តៅពួកគេបានឃើញជាសាក់សីថាព្រះយេស៊ូវថាយេស៊ូវគាត់កើតចេញពីប្រម៉ែយូរីនោះគាត់នៅឯនងតៃនាំគ្នានិយាយយ៉ាងតាមពីគាត់ទៅជាព្រះឯណានៅឥណ្ឌានោះទៅវិញគាត់គ្នាឆ្ងាយអ៊ីស្រាអែលនៅពួកអារ៉ាប់ហើយដល់ពេលឥណ្ឌានៅផ្នែកក្បែរអាស៊ីយើងនេះតើមីកូទៅហើយខុសគ្នាឆ្ងាយយ៉ាងនោះគាត់ចេះថាទៅកុំប្រកាន់គាត់មិនលបលអីគាត់តែប៉ុតគាត់មិនថាតែអ្នកក្រោយក្រោយគាត់ចេះតែនិយាយទៅលោកម្ចាស់តើអុជធូបសម័យព្រះមានតែមានខ្ញុំធូបគាត់ថាអុជឲ្យត្រូវទៅសម័យយើងសម័យព្រះក៏ដែរសម័យមុនណាវាអត់មានពូលម៉ែតវាអត់ទំនើបដូចយើងនិយាយខ្លីគេអុជទៀននៅក្នុងធម្មនៅក្នុងរោងស្ដាប់ធម៌ឲ្យតែព្រះអង្គសំដែងធម៌ពេលយប់អ្នកសុខអុជទៀនហើយគេមានប្រតិបរបស់គេមានទៀននោះដែរហើយគេមានឈើរបស់គេមួយយើងហៅថាធូបទៅចុះដែលអុជទៅហើយវាមានធំក្លិនក្អូបបំបត្តិក្លិននៅក្នុងរោងស្ដាប់ធម៌នោះណាពួកគេអុជអនុងណា
អុជអាធុកនឹងក្តីអុជអាទៀននឹងក្តីដើម្បីសម្រួលដល់ប្រពុតផងសម្រួលដល់មហាជនអ្នកចូលរួមស្ដាប់ផងកុំឲ្យវារំខានជាចិត្តបន់ទៀតព្រោះយើងចង់ឲ្យគេស្រួលចង់ឲ្យគេស្ដាប់ធម៌ទៅស្រួលអារម្មណ៍មូលកុំឲ្យមានមុខខំកុំឲ្យងឹតអីចឹងណាជាចិត្តបន់ទៅទៀតបែបនោះបានមានអានិសងដល់ពេលមកយើងឥឡូវនេះយើងមានពូលម៉ែយើងមានអីភ្លឺអញ្ចឹងណាវាមិនចាំបាច់អុជធុកទេនៅក្នុងករណីដាច់ភ្លើងពេលយប់ទៅក៏អុជទៀនទៅតែបើយើងហែដៃកូនខ្ញុំកណាអុជធុកនឹងព្រោះធុកធុកក្អោបតើធុំក្លិនធុំអីចឹងអុជទៀននឹងដើម្បីឲ្យវាស្អាតអីចឹងណាចាំបានពន្លឺមើលទៅវាស្រស់ថ្លាអញ្ចឹងក៏អុជទៅប៉ុន្តែលោតើអុជទៀននឹងធុកដោយជំនឿថាធ្វើបែបនឹងនាំមកនៅសេរីសួស្តីបុណ្យឧទ្ទិសកុសលអីទៅតាមពួកអស់ហ្នឹងខុសហើយយល់យ៉ាងឲ្យខ្ញុំអុចត្រូវអុចទេថ្ងៃហ្នឹងបាច់ប្រើធុកតិចខ្ញុំនាំឆេះតិចអីទេអំពូលម៉ែត្រយើងមួយលោកសំដែងធម្មទេសនាដាក់អំពូលម៉ែត្រមកស្រួលទៅងប់បើថាធុំខ្លួននេះបាញ់ទៅកបបន្តិចទៅតែគេអ្នកមានអាមានគេមានសិនទៅជែកគេទៅអុចធុកស្អីនាំបលាក់របស់គេនោះបាច់អុចធុកអីខ្ញុំបើយើងមានពូលស្អាតអីដើម្បីទៀនសប់ថ្ងៃគេមិនហ៊ានអុចផងគេខ្ជិលគេខ្លាចបលាក់ផ្ទះគេគេមានដុំភ្លើងនាំអីរបស់គេដាក់ទៅស្អាតទៅងប់ទៅឯណានិយមមកទៀនធុកអូខ្ញុំសួរច្រើនគ្នានេះមិនដឹងជាឆ្លើយទៀតអត់ខ្ញុំរៀងអស់កម្លាំងអាត្មានិយាយលឺលើពេលហើយចុះបើយើងអត់ដឹងថាសុទ្ធនឹងមានជីវិតផងបើអត់ដឹងវាមិនខុសទេញោមចង់និយាយថាវាអត់ចេញជាបាបក្នុងផ្លូវចិត្តឯរឿងកំហុសកំហុសហើយឧទាហរណ៍ថាដូចយើងដើរទៅវាគេដែរចេតនាអញ្ចឹងគេដួលព្រោះទៅប៉ះដុំថ្មបែកក្បាលបន្តិចទៅយើងអាចនិយាយបានថាជាកំហុសយើងជាកំហុសយើងពិតមែនហើយទោះបីយើងមិនដឹងក៏ដោយយើងគ្មានចេតនាក៏ដោយយើងដូចថាបើកម៉ូតូជ្រុលចកោខ្ញុំមានតែចង់បុកគេណាអត់ទេវាកន្លាច់ទៅទៅពីគេទៅគេដួលបែកក្បាលយើងទៅបើយើងនិយាយថាចាតាជាកំហុសខ្ញុំអត់កំហុសហើយយើងទទួលស្គាល់នេះថាកំហុសហើយទូនឯងមិនចង់ក៏ដោយមកវិភពឆ្កងរបស់នរឯងនោះបានតែគេកើតទុកប៉ុន្តែឲ្យចេញជាបាបក្នុងផ្លូវចិត្តអត់មានទេព្រោះយើងអត់មានចេតនាក្រក់យល់ទេអញ្ចឹងខ្ញុំសាក់គិតមើលទៅបើខ្ញុំគិតថាសុទ្ធនេះសុតងាប់ទេគាត់ថាសុតគេប្រើម៉ាស៊ីនណាចេញមេគេផ្សំពីម៉ាស៊ីនគេនោះវាគ្មានពងគ្មានអីទេគ្មានចេតនាដើម្បីផ្ដាច់ជីវិតកូនទាឬកូនមាន់ទេប៉ុន្តែពេលធ្វើទៅសពសັດមានជីវិតអានឹងមិនដឹងធ្វើម៉េចរាប់ថាជីកំហុសរបស់យើងហើយព្រោះហេតុតែយើងមិនដឹងហ្នឹងណាចង់ឆ្ងាញ់ចង់ឃ្លានពេកក៏ងាប់ជីវិតគេមួយទៅប៉ុន្តែឲ្យតែជារឿងបាក់ផ្លូវចិត្តវាអត់មានព្រោះអត់ដឹងផងដូចញោមថានោះអត់គ្រប់អង្គ5ហ្នឹងអាហ្នឹងមិនសួរឲ្យសពគ្រប់មកបើនិយាយខ្លីៗទេមិនដឹងចម្រើនពរញោមប៉ុណ្ណឹងចុះញោមអាត្មានិយាយមកច្រើនចង់ឆ្លោចង់អីទៀតដែរហ្នឹងជាពាក្យសិនណាចាំស្អែកស្អែកទៀតនិយាយច្រើនទៅហត់ឲ្យជឿក្បាលមិនមែនការរកអីទេញោមវាអញ្ចឹងឯងញោមសាក់និយាយច្រើនពេលយប់ហ្នឹងតែហត់ហ្នឹងចម្រើនពរញោមប៉ុណ្ណឹងសិនចុះមកសកាលាលោកម្ចាស់ដែលកំពុងចូលរួមមើលចាំពេលក្រោយទៀតទៀត